សមាគមគាំទ្រកិច្ចប្រឹងប្រែងស្រុកប៉ារីសនាថ្ងៃ23តុលាឆ្នាំ1991ស្តីពីកម្ពុជាប្រចាំទីក្រុងថ្ងៃ7មករា1979គឺជាថ្ងៃឈានពានប្រឡាយពូជសាសន៍យោធាណូវនៅកម្ពុជាខួបទី39ឆ្នាំថ្ងៃ7មករាកងទ័ពជួនហាណូយប្រមាណ7400000នាក់បានលុកលុយចូលឈានពានប្រទេសកម្ពុជាបន្ទាប់មកជួនហាណូយបានចាប់ផ្ដើមលើកបន្ទុកខ្មែរមួយក្រុមដែលជាឧបករណ៍របស់ខ្លួនយូនហាណូយនោះបានបង្កើតជារដ្ឋាភិបាលមួយនៅថ្ងៃទី11ខែមករាឆ្នាំ1979ដែលមានរយៈពេល4ថ្ងៃបន្ទាប់ពីការឈ្លានពាននោះមកក្រុមឧបករណ៍ដែលនៅក្នុងចង្កោមរដ្ឋាភិបាលនោះមានជាអាចដូចជាសមមិត្តហេងសំរិនសមមិត្តជាស៊ីមសមមិត្តហ៊ុនសែនសមមិត្តទៀបាញ់ជាដើមឡាក់រដ្ឋាភិបាលមួយដែលត្រូវបានបង្កើតឡើងចេញពីរដ្ឋអំណាចកងទ័ពយូនហាណូយនោះគឺនៅក្នុងផែនការរៀបចំតាក់តែងច្បាប់សម្រាប់ការពារអំណាចបករបស់ខ្លួនយួនហាណូយនៅក្នុងប្រទេសកម្ពុជាដើម្បីអនុវត្តទ្រឹស្ដីនិងផែនការត្រួតត្រាជំនួសមុខថ្នាក់លើយួនហាណូយគឺបកប្រជាជនកម្ពុជាដែលយួនហាណូយបានបង្កើតចាប់ពីឆ្នាំ1951នោះមកបានកំពុងកាន់កាប់ក្តោបក្តាប់អំណាចនៅក្នុងប្រទេសកម្ពុជារហូតសពថ្ងៃនេះជាពិសេសទៀតនោះរដ្ឋាភិបាលមួយដែលត្រូវបានបង្កើតឡើងដោយកងទ័ពយួនហាណូយនៅកម្ពុជាគឺនៅក្នុងផែនការលេបត្របាក់កម្ពុជាដោយស្វ័យប្រវត្តិក្នុងការបំផន់មតិជាតិនិងអន្តរជាតិឲ្យយល់ច្រឡំថាកម្ពុជាគឺជានយោបាយផ្ទៃក្នុងរវាងខ្មែរនិងខ្មែរជាតិសាសន៍របស់ខ្លួនឯងនោះទៅវិញចំណុចត្រង់នេះឯងដែលពិភពលោកស្មុគស្មាញពិបាកក្នុងការស្វែងរកយុត្តិធម៌ជូនប្រជាជាតិខ្មែរយ៉ាងពិតប្រាកដខួបទី39នៃការឈ្លានពានប្រឡាយពូជសាសន៍យួនហាណូយនៅកម្ពុជាបានបង្កើតព្រឹត្តិការណ៍ជាច្រើនក្នុងការសម្លាប់ប្រជាពលរដ្ឋខ្មែរគ្រប់រូបភាពដូចជាកម្លាំងខណ្ឌការក5បង្ខំពលរដ្ឋខ្មែរកាប់ឆ្ការព្រៃចម្ការមីនបណ្ដាលឲ្យពលរដ្ឋខ្មែរស្លាប់ក្នុងរងរបួសប្រមាណ500,000នាក់បំផ្លាញសម្បត្តិធនធានធម្មជាតិរបស់ខ្មែរដូចជាព្រៃឈើរ៉ែមាសរ៉ែស្ពាន់មច្ឆាជាតិកោះត្រល់ជាដើមឡើយខួប7មករាបានបង្កើតព្រឹត្តិការណ៍គប់គ្រាប់បែកដៃចំនួន4គ្រាប់ទៅលើហ្វូងបាតកោអហិង្សាដែលគាំទ្រទៀមទារកយុត្តិធម៌សម្រាប់ជីវិតខ្លួនឯងនៅមុខរដ្ឋសភាកាលពីថ្ងៃទី30មីនាឆ្នាំ1997បណ្ដាលឲ្យបាតកោខ្មែរស្លាប់ក្នុងរងរបួសជាង100នាក់ខួបទី39នៃការឈ្លានពានរបស់ប្រឡាយពូជសាសន៍យួនហាណូយបានបង្កើតព្រឹត្តិការណ៍ផ្ទុះអាវុធនៅចំកណ្ដាលទីក្រុងភ្នំពេញនៅថ្ងៃទី5-6ខែកក្កដាឆ្នាំ97បណ្ដាលឲ្យពលរដ្ឋខ្មែរស្លាប់ជាច្រើនអ្នកថែមទាំងបានសម្លាប់មេបញ្ជាការនិងកងទ័ពខ្មែរស្នេហាជាតិនៃគណៈបកពុនសុនពេជ្រអស់រាប់សិបអ្នកក្រោយពេលប្រយុទ្ធខួប7មករាបានបាត់ប៉ុស្តិ៍វិទ្យុឯករាជ្យជាច្រើននៅក្នុងប្រទេសកម្ពុជាខួប7មករាបានបាញ់សម្លាប់ប្រធានសហជីពកម្មករគឺលោកជាវិជាកាលពីឆ្នាំ2004បាញ់សម្លាប់លោកឈុតពុទ្ធីប្រធានអង្គការការពារសម្បត្តិធនធានធម្មជាតិព្រៃឈើរបស់ខ្មែរកាលពីឆ្នាំ2012ដោយរួមទាំងការចោទចាប់ដាក់គុកសកម្មជនការពារព្រៃឈើសកម្មជនការពារសិទ្ធិលំនៅឋានដូចជាអ្នកស្រីទេពបានីជាដើមខួប7មករាបានបង្កើតព្រឹត្តិការណ៍លើស្ពានកោះពេជ្រកាលពីរាត្រីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2010ដែលជាថ្ងៃចុងបញ្ចប់នៃពិធីបុណ្យអុំទូកនៃប្រពៃណីជាតិខ្មែរបណ្ដាលឲ្យយុវជនខ្មែរស្លាប់និងរងរបួសជិត1000នាក់ខួប7មករាយួនហាណូយបានចោទចាប់ដាក់គុកបាញ់សម្លាប់ភូមិបាតកោខ្មែរស្រុកត្រង់បាត់ដៃទៅទេនៅតាមបណ្ដោយផ្លូវពេញស្រេងក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃ3ខែមករាឆ្នាំ2014បណ្ដាលឲ្យកម្មករខ្មែរស្លាប់នឹងរងរបួសជាច្រើនអ្នកខួប7មករាបានបាញ់សម្លាប់វិរៈបណ្ឌិតកែមលីកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅចំកណ្ដាលទីក្រុងភ្នំពេញដោយសារលោកវិរៈបណ្ឌិតបានបោកអាក្រាតស្ដីពីត្រកូលទុករលួយនិងបានដាក់ភៀកហ៊ុនជាមួយក្រុមហ៊ុនធំធំជាច្រើននៅកម្ពុជានិងជាពិសេសទៀតនោះគឺយុទ្ធនាការ100រៀលត្រីស្ដីពីការចុះត្រួតពិនិត្យជាក់ស្ដែងទូទាំង24ខេត្តក្រុងរបស់ខ្មែរក្នុងការបង្កើតខ្សែវីដេអូឯកសារសម្រាប់កូនចៅខ្មែរចំនួនក្រោយពិនិត្យមើលសិក្សាស្រាវជ្រាវបន្តពីសកម្មភាពជាក់ស្ដែងនៃវត្តមានកងទ័ពយួនហាណូយដែលបានកំពុងកាន់កាប់តំបន់ខ្មែរមួយចំនួនក្នុងឯកសណ្ឋានជាកងទ័ពនិងតាមតំបន់ជាច្រើនទៀតគឺជាជនស៊ីវិលយួនហាណូយខុសច្បាប់បង្កប់ខ្លួននៅកម្ពុជាខួប7មករាយួនហាណូយកំពុងបើកជញ្ជក់សេដ្ឋកិច្ចខ្មែរដែលជាអាយុជីវិតនៃប្រជាជាតិខ្មែរខួប7មករាបណ្ដាលឲ្យយុវជនខ្មែរខ្វះទីផ្សារការងារខ្វះទីផ្សារភោគផលសម្រាប់ប្រជាកសិករខ្មែរជាដើម
บรรดาเอาจูจนขมายเตยบังคับจัดจับเจ้ามีตะพุ่มกำนัดปลดประปุกบดายยึดมัดบองโอนประปนโกนตึกไฟรูการยึดในกลายประเทศโดยจีปุลกอขมายในประเทศไทยมาเลเซียเกาหลีคันตะบงจีดามละคู่ประปีมากราอยู่ฮานอยเป็นโจทนาปุลตามระยะนงจำในสราซองนังซาทีกีมีตามระยะไตรไซมันไล่ขนมกาบพลายสกปรกปูรถขมายนังสซาดุสจีจราโรยเนี่ยแต่บ้านดูสล็อปนั่งตามตลาดริ้นน้องแข่งมวยจำนวนนั่งตามตีประชุมจนเจดังก็มันเข้าเคลียร์ตีกำลังกรรมกองจิตจราโรยเนี่ยบ้านแต่ดูสล็อปนั่งตามโรงจับการเดินมวยจำนวนนู่นได้หากได้เบียนประกาศจิตจราอธิบายมันอ้อเนินเบียบจะล็อกฟังหาจิตจราอันเลิศแบบนี้ยืนขยงส่งจูนจีนมาเตะจุบอลสำคัญสำคัญเบียนประมัยจำหน่อยมวยส่งอัมพีวนิวประชีพรถขมายเมตาเตรียมเสบียงอาหารตุกบำรองขนมเปรย์บูนสักดาดับใบตุกกระโกงจีวทิพย์กรุซากำอ้อยฟักขาดแต่เหมือนแม่ตุกสำหรับคุยปะดิบอสฟอร์สไอโนเซนนั่งก็เหมือนแม่ตุกสำหรับคุยสังเครียมไอโนได้ปีส่งอัมพีวนิวบองโอนจุนรุจิตขมายครบสถาบันแต่ก็โดนจีกรรมกรครูบังเรียนปุริติฮิตไปอังตรึกคลาหันเล็บบองกาเงียชกสมรภูมิไทยดำใบจุยซอยสลองมีดากรรมปจีอ่อยรุ่ยพอดีระบบเดริชานได้เดินกล่อมนำอาณาธิคมในยงแบบใบยุนฮานอยน้องปัจจุบันนี้ขนมกาเพื่อเอาเศรษฐกิจยุนฮานอยนั่งเช่นเป็นการแรงเสียทายการตรวจตรากรรมปจีกระสันบากรรมกรขมายดอมูเฮนเบียปะการนี้ขนมชกเพื่อการมุ่งไงคือเพื่อเอายุนฮานอยนั่งเช่นเป็นการตรวจคัดบังตึกปรับออกจำนวนปรำโรยเลียนดอลลาร์สหรัฐอเมริกาขนมมุ่งไงใบส่งมาเปลี่ยนยึดขมายสนายหาชีพขนมนังกลายประเทศส่งกราบโชว์ลางบรรเจงสกรรมมาเพียบร่วมตามระยะลิขิตกองโตรสมาคมสมตุนตามระยะลิขิตคลายกากองโตรสหกุมเอรอบสหรัฐอเมริกาจักรภูมิอังกฤษอาลามองนังบรรดาประเทศมหามิตรลูกเสรีจีจานทิศจมพูกาตะจรณกรรมเศรษฐกิจดอทมุนโทเตอร์รถเตอร์เลอร์รถทัพปีบาลอุนสายนี้คือเชี่ยวจำนักการเราเตรมเตร่จำพวกการไฟรุกสิทธิสไรเพียบยุดติดทอปิดประกอบจูนประชีพวรสมัยประจำประเทศบุญส่งอัมพีวิลขมายในสนาหาชีพน้องดังกลายประเทศกราบโชล่างรูดได้ในชีกำลังสำเร็จแต่มวยสายเตรียมเตี๋ยเอาสมัครมิดฮุนไซน์เตร่จดเจนปีดำในเราเชี่ยวบรรทอนเราเคลียร์แดดทันนั้นเคลียร์บัพปะทอจอจ่าซ่อมตะเนียจีเจคลีนในสายหลับแลนุกบดอหายบดอคิดจะได้ขาดปีโปรวัตทอจอจาฟังตันนี้จีมวยขมังสตรีเชียนปีนคือมันแมนเชียมัดเชียวใบดำนอกสายจูนจิตขมายนุตีปรางส้มอัมพิวนิวจมพัวขมายสายอาชีพเปิดประกอบนองนังกลายประตีมันเตยมันโตกาปอมโตนึกวัตทอฟังตันนี้จอจาจะเจียนเลยสายหรือช่องกัดตามระยะกาปอชนาตามใบละทิศเสรีภูปักคลายคลายนองกาบอมพอนมาเตจิตนังปิภพโลกนิตต่อเตจิตได้ขาดดอราบหน้ารถทับปีบาฮุนเซนมันตอนมีการกระรุกนังอนุวัติกรุงพินปีกรองปารีมาเพย์ใบตลาหมดป้อนประมุ่นโดยการสมุยสุดในปีกัมพูชีจีมุนสันเตนุประมุยประสันบักไม้นองนังกลายประเทศนื้อใต้บรรตอนบรรตอความโตเนื้อบักทอสันตันีจอจ่าจีจีเลียนไซหลับไหลดอดได้จีดอดได้แบบนิตต่อเตจิตนุวิสนาอนาคตกัมพูชีคือปัจจุบันนี้นั่งรถลดนั่งกองมันเข้าที่วิสนาประเทศจัมปาหรือตึกใดครีเมียน้องดับบังอุกเรนนุได้บ้าหลักตึกหน้าปีพุ่งโลกช่วยขมายก็ช่วยมันบานโนตีปีพุ่งขมายปมบานช่วยครูนายโนตีคือเมียนแต่กระดอนออกกะเอาสเตรย์มาดอหายดองตีน้องกาปงริบปงริบอำนาจบังพลายนั่งกมติขมายเนี่ยสายหาจีนปนอกปรำปีส่งอัมพีวนิวดอกกองกำลังประดับอาวุธสนายหาจิตกรุบจอนทนาเมียนปุลิเตียนเปอัมมันเตอร์สนับบัญชีในปะประชีจนกัมพูชีในยูนฮานอยปานบังการขนมกาเชียนเปียนในตระบัดตึกในกัมพูชีดมีคุณสักไม่ในต่อตะเตียนลายตามไปส่งอัมพีวนิวขมายเนี่ยสนายหาจิตเปิดประกอบขนมประเทศนำจุ่มไว้ในภพโลกกราบโชว์ลายบัญชีสกามาเพียบรวมกองโตโตรตรงสมาคมมาเพย์ใบตลาหมดป้อนประมวลรอยการสมุยสไลปิกัมปิจีดอยร่วมแต่งประป้อนตลาการอันตรายจิต ICC เตี้ยพองนุฉบับอันตรายจิตอย่างปีนี้คือปัจจัยอาวุธดอกสะสมนั่งปัจจัยอาสังครูมีนากัมปิจีเอารุ่ยพอดปีนึงอาณาจักรมีจงแบบไม่ยุนฮานอยขนมสัตว์วัตตีมาเพย์มวยนี้บ้านเอาจุกเจี๊ยจีสถาโป
ជ័យយោកម្លាំងសាមគ្គីមហាប្រជាពលរដ្ឋខ្មែរជ័យយោព្រះរាជាណាចក្រកម្ពុជាជ័យយោកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី$23,991ស្ថិតទេជាអមតៈសូមអរគុណសូមអរគុណសូមអរគុណលោកខែមិនឆនជាអនុប្រធានសមាគមទ្រទ្រង់$23,991ដែលមានចំណាប់អារម្មណ៍ដូចជារបាយការណ៍ទាក់ទងនឹងសកម្មភាពមួយចំនួនដែលក្នុងនោះលោកក៏បានសង្កត់ធ្ងន់ទៅថ្ងៃ7មករា1979លោកខែមិនឆនហៅថារដ្ឋាភិបាលដែលកើតក្នុងពេលនោះគឺជារដ្ឋាភិបាលអាយ៉ងយួនដោយសារលោកថាថ្ងៃ7មករាហ្នឹងគឺជាថ្ងៃឈ្លានពានកម្ពុជាអញ្ចឹងបន្ទាប់ពីថ្ងៃ7មករា1979គឺរដ្ឋាភិបាលហ្នឹងគេបង្កើតឡើងរយៈពេលក្រោយមក4ថ្ងៃក្នុងនោះលោកខែមិនឆនក៏លើកឡើងថាកងទ័ពដែលកើតឡើងដែលដឹកនាំដោយហេងសំរិនគឺជាកងទ័ពក្រុងហាណូយដើម្បីធ្វើការបំភាន់ផ្នែកជាតិអន្តរជាតិបង្វែររឿងឲ្យពិភពលោកវង្វេងថាគឺជារឿងចលោះរបស់កម្ពុជាបតាពិតគឺជារឿងរបស់យួននោះដែរទៅក្នុងសិរុំទៅក្នុងរបស់កម្ពុជាធ្វើឲ្យកម្ពុជាបែកបាក់ទៅក្នុងរហូតដល់លោកខែមិនឆុងក៏បានធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់គ្រប់មជ្ឈដ្ឋានធ្វើការរួបរួមគ្នាដើម្បីស្ដារប្រទេសជាតិឡើងវិញក្រោមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហេតុអ្វីបានយើងចិត្តតែនិយាយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានប្រទេសមួយចំនួនគេបាននិយាយថាកិច្ចព្រមព្រៀងនេះបានចាប់កំណើតពីឆ្នាំ1991វាបានស្លាប់ទៅវិញនៅពេលដែលរដ្ឋធម្មនុញ្ញមួយរបស់កម្ពុជាបានប្រសូតឡើងក្នុងក្រមស្នាដៃរបស់រដ្ឋសភាជាតិកម្ពុជានាការបោះឆ្នោតសម័យឆ្នាំ1993ទៅហើយតែហេតុអ្វីដែលយើងត្រូវសើរនេះឡើងវិញប៉ុន្តែប្រទេសមួយចំនួនទៀតក៏លើកឡើងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះនៅមានជីវិតរហូតដល់រាប់ណាប្រទេសកម្ពុជាមិនទាន់មានសុខសន្តិភាពបរិបូរណ៍នោះគឺជាការនោះជាការដែលយើងត្រូវការ$23,991ដែលជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីជួយយើងពីព្រោះឆ្នាំ1991មុនហ្នឹងគឺយើងមិនអាចបញ្ចប់សង្គ្រាមស៊ីវិលទៅក្នុងបានទេមិនតមានវត្តមានកិច្ចព្រមព្រៀងនេះបានន័យថាកម្ពុជានឹងបែងចែកគ្នាជាច្រើនក្រុមឡើយមានលោកតាក្រុមលោកតាសឹងសាមក៏មានកងទ័ពមានហ៊ុនសឹងពេជ្រក៏មានកងទ័ពគណៈបកប្រជាជនកម្ពុជាដែលភាគច្រើនតែជាកងទ័ពវៀតណាមក៏គេមានកងទ័ពអញ្ចឹងហើយយើងនៅចំនួនទីក្នុងដរាំរៃច្បាំងគ្នាដណ្ដើមអំណាចទៅវិញទៅមកយើងមិនអាចតចាគ្នាបានទេរហូតដល់ធ្វើឲ្យមានកិច្ចព្រមព្រៀងសន្តិភាពវាឡើងបានយើងមានការបោះឆ្នោតឲ្យត្រឹមត្រូវមួយនៅឆ្នាំ1993អញ្ចឹងកិច្ចព្រមព្រៀងនេះធ្វើឲ្យយើងរស់ឡើងវិញប៉ុន្តែឥឡូវនេះដែលយើងស្ថានភាពនយោបាយចាស់ស្ដែងយើងធ្វើផ្ទុយពីរដ្ឋធ្វើផ្ទុយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដូច្នេះហើយបានលោកអនុប្រធានក៏បានជំរាបថាយើងត្រូវតែសើរឡើងវិញពីព្រោះកម្ពុជាមិនអាចជ្រោះខ្លួនឯងបានទេត្រូវការអន្តរជាតិអន្តរជាតិគឺជាច្បាប់អញ្ចឹងហើយកិច្ចព្រមព្រៀងសន្តិភាពនេះគឺជាកម្លាំងស្នូលមួយសម្រាប់ជួយយើងឲ្យរស់ឡើងវិញអញ្ចឹងសូមថ្លែងអំណរគុណបន្តទៅទៀតក៏សូមអញ្ជើញគេជួយយើងហើយខ្ញុំស្ទុំពីអំណរលោកស្រីអត់បានទៅថាគឺសូមឲ្យអំណរលោកបងអស់គ្រប់ប្រាក់បាទសូមឲ្យគេចង់បានអំណរលោកគ្នាទីគឺជាលោកគ្នាដ
ើម្បីជួយដោះស្រាយពីខ្មែរយើងហើយមួយទៀតខ្ញុំក៏សូមជម្រាបដែរជំរុញគណៈកម្មការជាតិស្ម័គ្រពីខ្មែរយើងគឺនៅខែ4តែអត់ត្រូវថ្ងៃណាទេសូមអរបងប្អូនខ្មែរដែលមានបំណងចង់ចូលរួមក្នុងបរិបទរបបនេះគឺយើងមានតាមអេស្ពូតំណាងឲ្យប្រទេសខ្មែរយើងគឺមានសិល្បៈមានវប្បធម៌ផ្សេងៗយើងទៅតាមពីនោះខ្ញុំមានបណ្ដឹងដាក់ចាំនឹងជំនួយក៏ជាជំនួយពីអង្គការដែលធ្វើនោះគឺខ្ញុំមានទីប្រឹក្សារបស់ខ្ញុំនៅបាតុមុខនឹងក៏ជួយធ្វើកិច្ចការយើងចាំដល់ខ្លួនខ្ញុំម្នាក់ធ្វើទេអ្នកសូមជម្រាបឲ្យបងប្អូនរបស់អរុសំសៃថាមកខ្ញុំធ្វើអីកើតអីចឹងខ្ញុំចង់និយាយពីយើងមានទីប្រឹក្សារបស់យើងទីនោះពីគាត់ជួយធ្វើកិច្ចការយើងហើយខ្ញុំក៏ដែរបង្ហាញខ្លួនទៅនឹងទេមកប្រជុំនៅប្រទេសនានាជាច្រើនក្នុងពិភពលោកប៉ុណ្ណឹងចាមកកិច្ចការនេះមួយមួយរបស់ជាតិកបាតារតគាត់កំពុងធ្វើកិច្ចការផ្សេងផ្សេងទៀតច្រើននៅខេមរាជនគិរបានព្រោះជាកិច្ចការសម្រាប់ប្រទេសជាតិនិងជាសុខភាពប៉ុណ្ណឹងគឺយើងធ្វើដើម្បីប្រទេសជាតិហើយដូចចំពោះនេះខ្ញុំដូចជាកំពុងមួយចូលនៅអឺរ៉ុបសភាអឺរ៉ុបនៅជាតិនៅសូមអរលោកអស់ដែលមានបំណងចង់ចូលរួមសូមអញ្ជើញចូលទៅឲ្យយកតែចំណងថាខ្ញុំធ្វើសម្រាប់តែក្រុមបព្វរបស់យើងខ្ញុំគឺយើងធ្វើដើម្បីខ្មែរយើងទាំងអស់គ្នាដូច្នេះសូមអរលោកអស់ដែលមានបំណងចង់ជួយខ្មែរសូមអញ្ជើញចូលមកកុំឲ្យយើងឲ្យសំស្័យថាខ្ញុំធ្វើសម្រាប់អ្នកណាគឺយើងធ្វើដើម្បីខ្មែរហើយយើងមានឈ្មោះចូលទៅបក្សក្នុងនឹងហើយអរលោកតាមតាមសង្កេតមើលតាម Facebook ខ្ញុំក៏បានបង្ហាញសកម្មភាពដែលខ្ញុំចូលទៅក្នុងដែរណាគឺខ្ញុំអត់មានពាក្យអីណាជម្រាបទេគឺថាយើងធ្វើទឹកប្រកបមែនអត់មានខ្លាំងខ្លាយទៅអីទេបើសិននិយាយខ្លាំងខ្លាយយើងមិនអាចចូលទៅក្នុងបានទេហើយគេក៏មិនគាំទ្រយើងជួយធ្វើការយើងដែរខ្ញុំសូមជម្រាបបើនឹងគឺសូមឲ្យខ្មែរយើងដែលលើកលើសកម្មភាពឲ្យយើងនិកិតថាហាត់ដូចបាត់បានជានេះខ្ញុំបានចូលទៅដល់ទីនោះថាធ្វើអ្វីបានចូលទៅដល់ទីនេះចា៎ព្រោះសកម្មភាពផ្សេងៗខ្ញុំអត់អាចជម្រាបអស់ទៅមានកិច្ចការនយោបាយប្រទេសជាតិគឺមានខាងសត្រូវមានតាមសិក្សាពីការងាររបស់យើងដូច្នេះក៏ឲ្យអរលោកសង្ស័យគឺយើងមានទីប្រឹក្សាខាងរបស់យើងជួយធ្វើកិច្ចការយើងសូមអរគុណគណៈកម្មការយុទ្ធសាស្ត្រដើម្បីផ្លែប្រតាមអឺរ៉ុបដែលលោកស្រីបានជម្រាបញាតិញោមមកហើយថាតាមវិស័យទី14ខែ2ឆ្នាំ2017គឺក្រុមគណៈកម្មការយុទ្ធសាស្ត្រដើម្បីខ្មែរបានធ្វើកិច្ចការងារមួយក្នុងជាតិប្រវត្តិសាស្ត្រដែរដែលដាក់ជាបណ្ដឹងទៅ ICC ទៅ ICC គឺជាតំណាងការប្រំពន្ធអន្តរជាតិអនុម័តថ្ងៃទី23ខែ11 2017ហ្នឹងគឺក្រុមការងាររបស់គាត់បានទៅតាមដំពោអញ្ចឹងដំពោដំណោគឺជាតំណាងឲ្យសាសនានិងជាកម្ពុជាជាខ្មែរយើងនៅក្នុងសភាអឺរ៉ុបពលរដ្ឋគាត់នឹងមានគម្រោងនៅខែ4ខាងមុខនេះប៉ុណ្ណឹងថ្ងៃទេនឹងមានសិល្បៈបព្វធម៌បង្ហាញជូននៅក្នុងហ្នឹងគាត់ស្មោះទេចា៎អរណាស់ដើម្បីឲ្យគេដឹងថាកម្ពុជាយើងមានបព្វធម៌នឹងសិល្បៈយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងណាក្នុងលោកខាងមុខអញ្ចឹងសូមចូលរួមគាំទ្រយ៉ាងពេញទំហឹងចំពោះទលនាមួយនេះដែលពិតជាការងារដើម្បីប្រទេសជាតិរបស់យើងរួមពីព្រោះតលាការអន្តរជាតិនេះមានតែតលាការអន្តរជាតិមួយគត់ដែលអាចគ្រប់ពិធីធម៌ជួយជំរុញគ្រប់បានហើយ23តលានេះក៏ជាសំខាន់នោះដែរដែលយើងត្រូវទៅគោសើរឡើងវិញពីព្រោះយើងអត់មានបានសុខសบายសុខភាពអីទៅគឺថាទេអញ្ចឹងត្រូវតែចាំបាច់ប្តឹងក៏ប្រឹងសើក៏សើបើណាធ្វើទន្ទឹមគ្នាថាអាចនេះចូលជាមួយគ្នាទៅពុកមើលងាយខ្លួនឯងថា
តើតែគណៈបកយោបាយរបស់ធ្វើការងារប្រជាជាតិបានគឺមិនមែនអញ្ចឹងដោយសារអីដោយសារថាគិតថាតាំងពីក្រោយការបោះឆ្នោត1993មកគឺជាការបោះឆ្នោតប្រឡងរបស់ប្រឡងដោយសារតែទី1គណៈកម្មការរបស់គេពីរបស់គណៈកម្មការជាតិការបោះឆ្នោតហ្នឹងគឺរបស់គេរបស់តាំងពីក្រោយថាក្រោយការបោះឆ្នោតតាមបីថាតាក់កម្ម8កម្ម8គឺរបស់គេទាំងអស់រហូតមកដល់ឆ្នាំ2013នេះក៏គណៈកម្មការរបស់គេទៀតហើយគណៈបសុគរជាតិបានចូលរួមជាមួយកោជប៉ុនហ្នឹងបានបានមួយអាណត្តិផងហើយបានបោះឆ្នោតផងគឺតែបោះឆ្នោតគ្រប់ឧស្សាហកម្មសម្រាប់ជាប់ហ្នឹងក៏ពួកជាតិអស់ទូនីតិរបស់ក្នុងនោះអញ្ចឹងគេគឺបោះឆ្នោតខ្លួនឯងគឺធ្វើវិធានការការខ្លួនឯងគឺជាខ្លួនឯងអញ្ចឹងអូហើយអញ្ចឹងការបោះឆ្នោតហ្នឹងយើងជាបរិមាណបរិស័ទថាមិនមែនជាការបោះឆ្នោតមួយដែលត្រូវត្រូវទេវា80%ទាំងស្រុងថាយើងមិនទទួលស្គាល់ការបោះឆ្នោតហ្នឹងទេអញ្ចឹងតទៅទៀតសូមអញ្ជើញលោកបញ្ញាដែលជាអនុដែលជារដ្ឋលេខាធិការណាអានេះគេណាអានេះគេថាថ្ងៃឡើងមួយលោកគុកខ្មែរទៅយួនហើយទៅនិយាយអញ្ចឹងរឿងស្ដីរបស់អាតាគុកម៉ាហូជីមិនបានបង្រៀនខ្ញុំអញ្ចឹងហូជីមិនបង្រៀនថាខ្ញុំនិយាយយួនបាញ់និយាយប្រាំងរត់គេថាធ្វើឡាសេតថាសុងគុំយ៉ាងដូចស៊ីណូអេប្រាសេស៊ូឡាដូនីឡាសុងគុំនេះវៀតណាមបកប្រែខ្មែរប្រាសំថាយើងធ្វើសហភាពគុំនីយើអនុចឹងមួយត្រូវដាក់នៅក្នុងការក្រោបក្រាបរបស់យួនអាហ្នឹងមិនពលពលអីនេះទេខ្ញុំនិយាយសម្ដែងគាត់យើងពលពលខាងយើងគ្រូខ្ញុំខាងយើងពលពលអញ្ចឹងក៏យ៉ាងតិចបើបិងសុំស្នើសុំសមាគមនឹងអញ្ជើញមកឯហ្នឹងទៅផ្ទះវិញក៏កំចប់កំដេកអេះក្បាលពុះដកត្រឹមពុះផ្ទះយើងទៅផ្ទះវិញរួចចាក់ចោលសម្ងាត់ធ្វើការជាមួយផ្ទះហើយពេលទៅការខ្ញុំទូរស័ព្ទមកពី10ដល់យប់ខ្ញុំមកនេះសូមអរគុណបាទសូមអរគុណលោកបញ្កាយដែលជារដ្ឋមន្ត្រីក្រសួងការបរទេសរដ្ឋាភិបាលនាយកទេសខ្មែរកម្ពុជាក្រមដែលមានចំណាប់អារម្មណ៍នៅក្នុងឱកាសនេះដែលលោកបានលើកទិសដីមួយគេហៅថាសហភាពកុម្មុយនីសឥណ្ឌូចិនដែលបង្កើតឡើងដោយហូជីមិញនៅឆ្នាំ1951គឺជាជលនានយោបាយស្នូលមួយដើម្បីបំបែកកំណាចនៅឥណ្ឌូចិនដូចជាមានឡាវកម្ពុជានិងវៀតណាមឥឡូវនោះគឺកន្តាជាល្បិចមួយរបស់ហូជីមិញក្នុងការរំដោះប្រទេសជាតិចេញពីអាណានិគមតែប៉ុណ្ណោះទីបំផុតទៅវៀតណាមខាងត្បូងវៀតណាមខាងជើងគេធ្វើការរួមរងគ្នាឯកភាពជាតិគេមួយគេរស់នៅសុខសន្តិភាពដល់សពថ្ងៃចំណែកខ្មែរយើងបាត់បង់មីភាពធំនៅទីខាងត្បូងវៀតណាម21ខែដែលយើងហៅថាកម្ពុជាក្រមរហូតដល់បច្ចុប្បន្នដែលយើងធ្វើការសោកស្ដាយរហូតដល់37ឆ្នាំអីចឹងណា67ឆ្នាំសំដៅ67ឆ្នាំដែលនៅក្នុងការគ្រប់គ្រងរបស់វៀតណាម1949ហើយដល់វៀតណាមគ្រប់គ្រងដល់សពថ្ងៃនេះដល់ស្មារតីក៏ជាជនរួមគ្រោះមួយនៅក្នុងចំណោមប្រជាប្រដ្ឋខ្មែរកម្ពុជាក្រមដតីទៀតជាង10លានអ្នកដែលរស់នៅកម្ពុជាក្រមហ្នឹងដែលវៀតណាមធ្វើសម្ពាធៀបសង្កត់ផ្នែកសិទ្ធិសេរីភាពរហូតដល់ស្មារតីមកដល់ទីនេះមិនតាន់បានមួយឆ្នាំទេប៉ុន្តែ UN កៅថា Opra គេបានទទួលស្គាល់ជាជនជាខ្លួននយោបាយស្របច្បាប់មួយនៅក្នុងនេះយ៉ាងដោយសារតែយើងគឺជាជនរួមគ្រោះដែលពិតប្រាកដទៅបានអូប្រាគឺសម្រាប់ឲ្យយើងរស់នៅស្រុកគេគេឲ្យសិទ្ធិយើងរស់នៅដោយសារតែអាត្មានោះគឺជាជនរួមគ្រោះហើយរួមជនរួមគ្រោះដែលអាត្មាប្រាប់អូប្រាថាមិនមែនអាត្មាទេគឺជាង10លានអ្នកទៀតដែលវៀតណាមកំពុងតែធ្វើបាបដល់សពថ្ងៃអញ្ចឹងតែមានតែយើងដែលមានច្បាប់មានទម្លាប់នៅស្រុកនេះគឺមានឱកាសធ្វើនយោបាយដើម្បីជួយស្រោចស្រង់ប្រទេសកម្ពុជាក្តីសិទ្ធិសេរីភាពនៅក្នុងខ្មែរកម្ពុជាក្រមប្រៃគឺពឹងលើស្មារតីយុទ្ធយកទាំងអស់គ្នាហើយការទប់បុកម្នៃយ៉ាងម៉េចនោះញាតិញោមនឹងដឹងហើយណាស្ដាប់សហព័ន្ធដែលជារបាយការណ៍សហព័ន្ធប្រចាំឆ្នាំគេនឹងធ្វើរបាយការណ៍រៀងរាល់ឆ្នាំបន្តទៅទៀតក៏សូមអញ្ជើញលោកប្រធានអ៊ូចលដែលជាប្រធានចលនាបរិវត្តការជួបសូមអញ្ជើញមានចំណាប់អារម្មណ៍សូមអបអរសាទរញាតិញោមសូមថ្វាយបង្គំព្រះអង្គប្រធាន
ឧសកប្រធានសមាគមគាំទ្រ23ដុល្លារ1991និងសូមគោរពបងប្អូនទាំងអស់ជាអ្នកស្នេហាជាតិក្នុងចំណោមសមាគម10លេងអញ្ជើញមកនេះតាមពិតទៅបដិវត្តការឈូកគឺឈរលើមូលដ្ឋានកិច្ចប្រឹងប្រែងបាលី23ដុល្លារ1991នេះឯងគឺមានមូលដ្ឋាន2ទី1ចាញ់ច្បាស់ណាស់នៅក្នុងកិច្ចប្រឹងប្រែងបាលីហ្នឹងគឺថាប្រទេសកម្ពុជាត្រូវសន្យាថាលុបសន្ធិសញ្ញាទ្វេភាគីអយុត្តិធម៌រវាងខ្មែរយួនចិនទាំងអស់និយាយចំគឺសន្ធិសញ្ញាមិត្តភាពសហប្រតិបត្តិការ1979 1981 82 83 85ក៏ប៉ុន្តែក្រោយពីឆ្នាំ1993តែគ្រប់ភាគីទាំងអស់នាំគ្នាចូលរួមបោះឆ្នោតក្រោមការគ្រប់គ្រងនៃអង្គការសហប្រជាជាតិគេទាំងអស់គ្នានឹងគេអត់បាននាំគ្នាលុបសន្ធិសញ្ញានឹងទេឆ្នាំ1993នឹងក្រមក្រោមអាណាព្យាបាលរបស់យួនគេចាញ់ឆ្នោតគេឡាំប៉ាពីព្រោះធម្មតាកណ្ដាលបោះឆ្នោតចាញ់អ្នកឈ្នះគេត្រូវកាន់កាប់ប្រទេសដល់1993ក្រមក្រោមអាណាព្យាបាលយួនឡាំប៉ាទាមទារថាធ្វើអបគមផ្នែកខាងកើតទន្លេមេគង្គដែលមានខេត្តខ្មែរ7ដល់អញ្ចឹងទៅប្រធាន CNS សម្ដេចសីហនុហ្នឹងផ្សះផ្សាក៏ថាកុំធ្វើអញ្ចឹងយើងឲ្យតំណែងនាយករដ្ឋមន្ត្រីទី2ទៅឲ្យលោកហ៊ុនសែនគឺជារដ្ឋាភិបាលក្បាល2ដល់ក្បាល2អញ្ចឹងទៅដើរទៅមុខក៏មិនរួចដើរទៅក្រោយក៏មិនរួចវាអ្នកធ្វើការនៅក្នុងនិកសត្វ2 2 2 2អញ្ចឹងដូច្នេះវាទៅជារញ៉ៃរញ៉ៃពុករលួយវាអត់មាននីតិរដ្ឋអីទាំងអស់យើងដឹងហើយថាជាមួយកុម្មុយនីសកណ្ដាលខ្សោយវាចរចាបើវាខ្លាំងវាជន់កយើងហើយដល់អញ្ចឹងដល់មកដល់1997ហ៊ុនសែននិងយួនក៏ធ្វើរដ្ឋប្រហារគឺថារដ្ឋពេចទីម្ដងរដ្ឋទាំងអស់អ្នកដែលឈ្នះលោករណរិទ្ធសំរងស៊ីក្នុងរដ្ឋមកចុះឡើងទៅពេលនោះហើយបានអន្តរជាតិគេចូលម្ដងទៀតថាអ្នកឯងតែមិនចឹងទេគេឈប់គ្រប់គ្រងអញ្ចឹងទៅសោះសាមម្ដងមកចឹងទៅអានេះក៏ជាកលកលបច្ចមួយដើម្បីបន្តពង្រឹងអំណាចទៅទៀតពីព្រោះមុខងារដើមរបស់គណបកប្រជាជនកម្ពុជាគឺពង្រឹងអាណានិគមជួនពង្រឹងយួននូវពាណិជ្ជកម្មឬក៏វៀតណាមមកពាណិជ្ជកម្មនៅកម្ពុជាដូច្នេះម្ដង1997ហ្នឹងវាមិនតាន់ច្បាស់នោះទេក៏ចាប់ដើមលេងក្រោមសម្ពោធលទ្ធិប្រជាធិបតេយ្យបោះឆ្នោតក៏ប៉ុន្តែដាក់កាន់កាប់បោះឆ្នោតគឺកោចបពេលនោះសមាជិកកោចបភាគច្រើនគឺជាកោចបបំរើគណបកប្រជាជនដែលមានលោកអឹមសុរស្ដីទេពនិថាដូច្នេះ1998បោះឆ្នោតទៅបែបមិនទាន់ប្រកាយខាងលួនមិនដូច្នេះលោកអក្រមលោកសំរិទ្ធិតោបាយចោះឡើងនេះទៅប្លុកគ្នាពេញទឹកពេញដីដូចលោកហែមមិនឆន បានព័ត៌មានបាញ់មិញអញ្ចឹងគឺថារញ៉ៃរញ៉ៃគ្រប់ក្រុមមិនកើតក៏ចាប់ដើមកែរដ្ឋធម្មនុញ្ញធ្វើច្បាប់អត់គោរពស្មារតីរដ្ឋធម្មនុញ្ញទេធម្មតាគេធ្វើច្បាប់គោរពស្មារតីរដ្ឋធម្មនុញ្ញពីព្រោះបញ្ជាក់ឲ្យច្បាស់តើរដ្ឋធម្មនុញ្ញចង់បានអីតើមិនគោរពស
្មារតីរដ្ឋធម្មនុញ្ញគឺថាគោរពសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនេះទេរដ្ឋដូច្នេះប្រព័ន្ធសភាដែលមានដំណើរការទៅតាមការបោះឆ្នោតដោយសម្ងាត់2ឆ្នាំ3វាខ្លាំងទៅជាការបោះឆ្នោតលើកដៃ51ដូច្នេះវាខុសពីស្មារតីដើមនៃអ្នកដែលគេធ្វើរដ្ឋធម្មនុញ្ញរាជានិយមនឹងបន្តមកទៀតអត់គ្រប់គ្រាន់កាយចោះកាយឡើងរហូតដូចមានន័យថាគេបោះឆ្នោតម្ដងគេហៅថាជាកញ្ចក់បោះឆ្នោតឬប្រធានសភាផងឬនាយករដ្ឋមន្ត្រីរដ្ឋាភិបាលផងតែម្ដងវាមិនស្របទៅតាមគំនិតស្មារតីនៃរដ្ឋាភិបាលនៃសិទ្ធិមនុស្សទេជាពិសេសនៃបាត់រកការជួបនេះគឺថាមានមូលដ្ឋានមិនហ្នឹងគឺថាឈលលើកិច្ចព្រមព្រៀងប៉ារីស23ដុល្លារ1991ឈលលើធម្មនុញ្ញអង្គការសហប្រជាជាតិឈលលើសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សតែប៉ុណ្្នឹងទេហើយគោលដៅរបស់បាត់រកការជួបគឺអ្វីដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងហ្នឹងគឺថាធ្វើឲ្យមានសភូមិខ្មែរយើងនឹងមានឯករាជ្យជួនតែប៉ុណ្ណឹងទេបន្តមកមុននឹងបោះឆ្នោតគឺថាធ្វើឲ្យកម្ពុជានឹងជាមានរបបនីតិរដ្ឋសិននីតិរដ្ឋនឹងគឺស្អីគឺស្ថាប័នទាំង3រដ្ឋាភិបាលសភានិងតុលាការឲ្យដាច់ពីគ្នាឧទាហរណ៍នៅកូរ៉េខាងត្បូងសភានេះតែប្តីលោកស្រីប៉ាក់កន្ធីនឹងជាប់ពន្ធនាគារពីព្រោះរដ្ឋាភិបាលនឹងមិនមែនធួតនៅលើតុលាការទេទីហ្នឹងនៅអាហ្វ្រិកខាងត្បូងថ្មីថ្មីនេះគេមានប្រជាធិបតេយ្យនៅក្នុងគណៈបកគេផងនៅក្នុងរដ្ឋគេផងសមាជិកគេសមាជិកគេទៀមទាទៀមទាឲ្យលោកស៊ូម៉ាចុះក៏មានបញ្ហាពុករលួយញ៉ៃញ៉ៃពី3ឆ្នាំមកហើយគាត់កាន់កាប់9ឆ្នាំមកហើយទីផុតថ្មីថ្មីនេះសប្តាហ៍នេះគាត់ចុះទៅតាមសម្ពាធនៃសមាជិកបកនិងតាមសម្ពាធនៃមតិនៅប្រទេសគេបានន័យថាវាហើយគេហៅថាការគោរពឋានៈប្រជាជាតិគេវិញមួយយើងបាក់បង្ការជុំសុំឲ្យអ្នកនយោបាយគោរពឋានៈប្រជាជាតិខ្មែរគឺប្រដឹងអាយហើយដល់ឥឡូវនេះយើងបងប្អូនដឹងហើយបងប្អូនដឹងហើយគេមកពាក់កណ្ដាលនគរគេបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិស្រាប់តែខាងហ៊ុនសែននោះគាត់ចាប់មេថាពួកនឹងក្បត់ជាតិបាតកម្មនឹងគឺថារញ៉េរញ៉ៃសុំប្រឡងជាមួយនៃសហរដ្ឋអាមេរិកដូច្នេះយកលេខថានឹងក្បត់ជាតិទៅចាប់លោកកែមសខាប្រធានសង្គមវិចិត្របាត់វត្តការជុំនេះថានឹងកាត់ជើងគណៈបក្សសង្គ្រោះជាតិទេអស់លោកដឹងហើយចាប់លោកកឹមសខាដាក់គុកអត់ទាន់ហ៊ានកាត់ក្តីថាលោកកឹមសខានឹងណែបាត់ជាតិផងហ៊ុនសែនប្រជាតុលាការកំពូលឲ្យលុបគណៈបក្សនោះទៀតដូច្នេះរញ៉េរញ៉ៃណាស់អន្តរជាតិឥឡូវនេះគេថាធ្វើម៉េចឲ្យថយក្រោយមកវិញតែបាត់បង់ការជុំពីមុននោះក៏តាំងពី2011មកថាកុំឲ្យទៅបោះឆ្នោតដរាបណារដ្ឋដរាបណាកម្ពុជានឹងវាមានគេហៅមកទោះពួកខ្ញុំបាទប្រើថាជារដ្ឋមួយអាចក្នុងឈៀនបានលែងថាវាញ៉ៃញ៉ៃពេលចឹងទៅដូច្នេះបើកាលណាស្ថាប័នទាំងបីកំពូលកំពូលនឹងអត់មានឯករាជ្យភាពទេយើងមិនត្រូវចូលបោះឆ្នោតទេយើងបាននិយាយបាត់បង់ការជុំសំខាន់បំផុតគឺតែបំផុលប្រជាជាតិខ្មែរឲ្យងើបងើបនឹងអត្តហង្សាទៅទៀតមិនប្រាប់ថាបំផុលចឹងពោលទីហោយកទីហោថាពេលនៅទីចឹងជាតិខ្មែរនាំទៀងអត្តជាតិអន្តរជាតិនាំគេងើបតាមលោកកងឌីអត្តហង្សាភិកាមិនទិញកណាត់អន្តរជាតិ
មានតែបែកអីកាចឹងទៅពីហ្នឹងអភិជនតបងសំខាន់បំផុតអន្តរជាតិគេបែកអីកាគេមិនរើស៊ីជាមួយអ្នកថ្នាក់ដឹកនាំស្បែកសកាលជំនាន់នោះគឺថាគេទៀមទាឲ្យដោះលែងលោកម៉ុងដេឡាដែលជាប់ពន្ធនាគារជិត30ឆ្នាំរហូតដល់ហើយគេក៏ងើបតបបានដែរប្រជាជាតិគេនឹងតាមការតាមស្គ្រីមពីងាររបស់ប៉ា ANC នោះគឺងើបចឹងដែរឧទាហរណ៍ដូចនៅហ្វីលីពីនគឺប្រធានប្រជាជាតិហ្វីលីពីននឹងងើបតែលោកម៉ាកូសនៅឥណ្ឌូនេស៊ីពីប្រជាជាតិឥណ្ឌូនេស៊ីនឹងធ្វើទៅតាមកូនស្រីលោកសឹកាណូកាត់ជំនាន់នោះគឺថានាំយកដីលោកសុហាតូនៅទុយនេស៊ីគេតបថាព្រះអង្គការនេះគេធ្វើបដិវត្តនៅទុយនេស៊ីនោះដែរដូច្នេះចំណុចជាក់ជារបស់បដិវត្តការឈប់គឺថាសុំគាំទ្រថ្ងៃនេះហើយយើងត្រូវរួមរងគ្នាទាំងអស់គ្នាគ្មានដើម្បីប្រយោជន៍បុគ្គលណាមួយក្រុមណាមួយទេទី1ដើម្បីរំដោះមាតុភូមិយើងសិនទី2គឺថាយើងគោរពតាមធម្មនុញ្ញអង្គការសហប្រជាជាតិសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សគឺថាបើអាចធ្វើបានក្រុមការគ្រប់គ្រងនៃអន្តរជាតិនឹងបកគលអ្វីៗឲ្យប្រជាជាតិគោរពតាមឆន្ទៈសម្រាប់តាមឆន្ទៈរបស់គេរត់តាំងពីការធ្វើរដ្ឋធម្មនុញ្ញគឺមកដល់ឥឡូវនេះរដ្ឋធម្មនុញ្ញនេះគេកាត់ខ្ទេចខ្ទីចិញ្ច្រាំរហូតហើយជិត10ដងហើយជិត10ដងហើយអត់ច្បាប់គេធ្វើច្បាប់ធ្វើមកប្រព្រឹត្តតែទេគេធ្វើចំចាប់លោករដ្ឋរដ្ឋដាក់ឲ្យសម្លាក់គឺថាគេធ្វើច្បាប់ឯកព័ន្ធមាន12អត់បានទេតែមាន1អូគេចង់ធ្វើច្បាប់ចំចាប់លោកកាន់ខាចំដាក់គុកកាលនោះលោកកាន់សខាថាអូតួស្លាយហ្នឹងសពនិមិត្តឯងចឹងគេធ្វើច្បាប់បានព្រៀបឥឡូវគេធ្វើច្បាប់ឯណាទៀតដូច្នេះកងទីសួរឆន្ទៈជាជាតិយើងតើអស់លោកចង់បានធម្មនុញ្ញរដ្ឋធម្មនុញ្ញស្អីជាមតិបន្ទាប់មកកសាងស្ថាប័នឲ្យឯករាជ្យទាំងអស់រដ្ឋាភិបាលតុលាការនិងណែសភាអានឹងបានការពារសិទ្ធិសេរីភាពរបស់យើងបានទាំងអស់គ្នាដូច្នេះបាទវត្តការជួបសូមបញ្ចប់គឺថាសូមគាំទ្រគោលការណ៍ដែលសមាគមគាំទ្រ23ដុល្លារ1991ហើយនឹងគាំទ្រសាមគ្គីភាពរបស់សមាគមទាំងអស់ដើម្បីបំរើមាតុភូមិយើងនិងបំរើប្រជាជាតិខ្មែរយើងឲ្យបានសិទ្ធិសេរីភាពនិងអនាគតភ្លឺស្វាងគ្រប់គ្នាសូមអរគុណយើងសូមជម្រាបញាតិញោមឲ្យបានជ្រាបដែរថាយើងកម្មវិធីយើងបន្តរហូតដល់ម៉ោង7កន្លះឥឡូវកម្មវិធីយើងគឺថាដល់ពេលដែលត្រូវកម្មវិធីសំណេះសំណាលអាចញាតិញោមណាមានមតិយោបល់អាចទៅតាមបានណាណាស់ដែរលោកថាលោកនៅពីក្រោយក៏គ្រប់គ្រងនៃ22ដុល្លារដែលជិតគ្រប់គ្រងសន្តិភាពទីក្រុងប៉ារីសហើយនឹងលោកគ្រប់គ្រងសន្ធិសញ្ញាអន្តរជាតិក៏ដូចជាធម្មនុញ្ញអន្តរជាតិដែលលោកបដិសេធទាំងស្រុងនៅរដ្ឋាភិបាលមួយដែលមិនគោរពនូវគោលការណ៍សិទ្ធិប្រជាធិបតេយ្យដែលមានដែលស្ថាប័នកំពូល3នេះវាអត់មានឯករាជ្យអត់មានទលយភាពអំណាចដែលមានស្ថាប័នតុលាការស្ថាប័នរដ្ឋាភិបាលហើយនៅរដ្ឋសភាជាតិគឺអត់ឯករាជ្យកណ្ដាប្រទេសដែលកាន់របបសិទ្ធិប្រជាធិបតេយ្យមួយស្ថាប័នកំពូល3នេះវាស្ថិតនៅក្នុងអំណាចបុគ្គលបណ្ដាថាប្រទេសហ្នឹងមិនមែនជាប្រទេសសិទ្ធិប្រជាធិបតេយ្យទេគឺជាប្រទេសកុម្មុយនីស្តផ្ដាច់ការ
បងហើយលោកក៏បានលើកឡើងដែរអំពីការធ្វើអបគមរបស់លោកគ្រូសែននៅឆ្នាំ1998ក៏ពីបោះឆ្នោតចាញ់គណៈបកហ៊ុនសុភិចអើយខ្ញុំទោស1993ដែលគណៈបកប្រជាជនកាលនោះបោះឆ្នោតចាញ់គណៈបកហ៊ុនសុភិចដែលលោកគ្រូសែននឹងបានទាមទារបង្កើតតំបន់អបគមនៅខាងកើតទន្លេមេគង្គចំនួន6ខេត្តដែលមានខេត្តកំពង់ចាមខេត្តកែវខេត្តព្រៃវែងខេត្តកំពតខេត្តបរិយានឹងជាដើមខេត្តកណ្ដាលដែលជាខេត្តជាប់ជាប់យូរហ្នឹងហើយព្រោះស្រួលតែលោកហ៊ុនសែនយកកងទ័ពពីវៀតណាមមកវាយខ្ទប់មកយើងវិញហើយដំណាមួយទៀតខាងកើតទន្លេមេគង្គនោះវាសម្បូរពោកផលដូចជាសម្បូរទឹកសម្បូរអីដំណាំដាំដោយផងអញ្ចឹងគេក្តោបមកខាងកើតមេគង្គហ្នឹងដល់សម្ដេចនៅរំសាយលោកលោកខ្លាចប្រជាជាតិខ្មែរនឹងខ្ទោះអាវុធចៅឈាមម្ដងទៀតបើថាលោកធ្វើការរួមរងគ្នាឲ្យមានរដ្ឋាភិបាលគេហៅថាចម្រោះសហរដ្ឋមន្ត្រីព្រោះសហរដ្ឋមន្ត្រីពេលនោះនៅឆ្នាំ1993ហ្នឹងពិភពលោកវាអត់ដែលមានដោយសារតែប្រទេសមួយវាមានរដ្ឋមន្ត្រីតែមួយទេនេះមានរដ្ឋមន្ត្រីពីរឬក្រសួងហាផ្ទៃមានរដ្ឋមន្ត្រីពីរដូចជាលោកសောកេងផងព្រោះជាម្ចាស់ម្ចាស់កាលនោះដូចជានរោត្តមត្រីវុឌ្ឍដែលជាសហប្រធានយូក្រេនហ្នឹងហើយកាលនោះជាប្រធានដូចជារដ្ឋមន្ត្រីក្រសួងការពារជាតិក៏ពីរក្រសួងហាផ្ទៃក៏ពីរពីរទាំងអស់រហូតដល់នាយករដ្ឋមន្ត្រីនេះក៏ពីរទៀតណាអញ្ចឹងមកធ្វើឲ្យមានការប្រយុទ្ធគ្នាឬក៏មានបញ្ហានៃ5 6ឆ្នាំ1998នៅកណ្ដាលទីក្រុងភ្នំពេញនឹងបាញ់ប្រហារប្រជាពលរដ្ឋអស់លីងខ្ញុំថាពីវិសុខ្មែរពិភពលោករៀបរៀងជូនស្ដាប់ពីជាក្រុងប៉ារីសបងប្អូនរួមជាតិជាទីគោរពរាប់អានពេលវេលាបានបោះពួយទៅមុខដោយទៀងទាត់បំផុតតែពេលខ្លះចិត្តមនុស្សហាក់ដូចជាមិនសមស្របទៅនឹងល្បឿននៃពេលវេលានោះទេពេលណាមនុស្សកំពុងតែមានសេចក្តីសុខគេរមែងមិនចង់ឲ្យពេលវេលាដើរលឿនទៅមុខឲ្យឆាប់នោះទេតែផ្ទុយទៅវិញបើមនុស្សបានជួបនឹងសេចក្តីទុក្ខសោកគេបែរជាបន់ឲ្យពេលវេលាដើរទៅមុខឲ្យបានឆាប់រហ័សបំផុតឧទាហរណ៍ដូចសម័យខ្មែរក្រហមឬក្នុងរបបឌីរិឆានហ៊ុនសែននេះមានបងប្អូនខ្មែរជាងមួយជំហៀងប្រទេសរមែងមានចិត្តធុញថប់នឹងរបបដ៏សែនចង្រៃនេះគឺបន់ឲ្យតែពេលវេលាដើរលឿនទៅមុខបានលឿនហោះរំលងរបបព្រៃផ្សៃមួយនេះដែលមានឌីរិឆានហ៊ុនសែនជាមេខ្លោងក្បត់ជាតិខ្មែរកាត់ទឹកកាត់ដីឲ្យទៅយួននឹងសៀមសំបើមួយកញ្ចក់ឯកសារនៃគណៈកម្មាធិការព្រំដែនកម្ពុជានៅប្រទេសបារាំងទំព័រ13ដល់ទំព័រ41សម្បត្តិវង្សចរវិញនឹងបានរំលោភច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាបានរំលោភសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋអាក្រក់បំផុតគឺរបបឌីរិឆាននេះបានសម្លាប់លទ្ធិប្រជាធិបតេយ្យកម្ពុជាទាំងស្រុងគឺមានន័យមិនខុសពីរបបប៉ុលពតនោះដែរត្រង់ចំណុចនេះហើយយើងយល់ពីទឹកចិត្តរបស់បងប្អូនដែលរស់នៅក្នុងប្រទេសកម្ពុជាសពថ្ងៃប្រកាសជាបែបបន់ឲ្យពេលវេលាដើរលឿនបំផុតហើយមានបងប្អូនមួយភាគធំទៀតក៏បានបែបបន់ឲ្យមេដេរិឆានហ៊ុនសែនមួយនេះរលាយសូន្យទៅឲ្យបានឆាប់រហ័សបំផុតថែមទៀតផងសម្រាប់ថ្ងៃនេះនៅក្នុងនទីខ្មែរក្រោកឡើងយើងនាំគ្នាពិចារណាលើរបបឌីរិឆានហ៊ុនសែននេះមើលតើហេតុអ្វីបានជាមានប្រជាពលរដ្ឋខ្មែរបែបបន់ឲ្យពេលវេលាដើរលឿនឬបែបបន់ឲ្យរបបចង្រៃមួយនេះរលាយឆាប់ឆាប់យ៉ាងនេះរឿងអាស្រូវរបស់បុគ្គលចង្រៃហ៊ុនសែនបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរទូមនោះផងនិងបានធ្វើឲ្យប្រទេសដតីទៀតក្នុងលោកលើកលែងតែប្រទេសចិនយួននិងរុស្ស៊ីជាប្រទេសកុម្មុយនីសបានស្អប់របបឌីរិឆានហ៊ុនសែនខ្លាំងបំផុតដូចបងប្អូនបានដឹងរួចមកហើយក្នុងពេលកន្លងនេះមកនេះ
หรัฐอเมริกสหภาพยุโรปในประเทศเซรีดเตียเตียดบานดาตอนกรรมเศรษฐกิจดอลประเทศกัมพูชีหนึ่งบานบัตรธนาคารจุมพวงเนี่ยมีมุกงีทมทมในโครงรัฐบาลดิริชานคนไซน์ได้ชี้มนตรีปุกรุลุยบำเพ็ญฉบับปิเศษในบานสำหรับลัทธิประชาธิปไตยในกัมพูชีหนึ่งบานร่วมกันนัดรวมเลี้ยงคณะป้าสงฆ์โรจีได้เจอคณะป้าประชังมวยดอทมมันเอาจูลหมกจนตึกได้อเมริกหนึ่งบังเกาะตรอบสมบัติไทม์เตียดพองเฮ้ยเรานี่สมทบมันตรมตายสเพียบสหเพียบรบหนึ่งสหรัฐอเมริกปนอกเกคือมีนสมาชิกประเทศสเพียออสเตรเลียปีข้างคณะปะใบตองเดียวออสเตรเลียนกรีนส์หนึ่งคณะปะโปโลกอThe Labour Party ក៏បានស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីលុបចោលការអញ្ជើញនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យចូលរួមក្នុងជំនួបកំពូលអាស៊ានអូស្ត្រាលីដោយសារតែស្ថានភាពរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យធ្ងន់ពេកនៅកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនពលរដ្ឋអូស្ត្រាលីមានកំណើតខ្មែរជាច្រើនរយអ្នកក៏គ្រួងនឹងធ្វើបាតកម្មប្រឆាំងនឹងវត្តមានហ៊ុនសែនប្រសិនបើរដ្ឋាភិបាលអូស្ត្រាលីមិនលុបចោលលការអញ្ជើញនេះសមាជិកព្រឹទ្ធសភាអូស្ត្រាលីនិងប្រធានគណៈបកបៃតងលោក Richard D. Nittle បានចាត់ទុកការលុបចោលការអញ្ជើញនេះថាគឺជាទណ្ឌកម្មមួយដើម្បីព្រមានរដ្ឋាភិបាលហ៊ុនសែនឲ្យបញ្ឈប់ការធ្វើទុកបុកម្នេញមកលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាយើងទាំងអស់គ្នាបានឃើញហ៊ុនសែនបានរំលាយគណៈបកប្រឆាំងឲ្យវិនាសសូន្យគេបានកំទេចព្រលឹងនៃលទ្ធិប្រជាធិបតេយ្យលោកបានបន្ថែមទៀតថាក្នុងនាមយើងជាអ្នកជិតខាងរបស់កម្ពុជាប្រទេសអូស្ត្រាលីត្រូវតែបង្ហាញពលរដ្ឋខ្មែរដែលកំពុងរងគ្រោះដោយការធ្វើទុកបុកម្នេញទាំងនេះចំណែកលោក Anthony Grisholm សមាជិកព្រឹទ្ធសភាខាងគណៈបកពលករបានគាំទ្រខ្លឹមសារញត្តិរបស់លោក Richard D. Neil Lane នេះសំទោស Richardនេះនេះទេលដោយលោករំលឹករដ្ឋាភិបាលអូស្ត្រាលីពីការតបកិច្ចរបស់ខ្លួនក្នុងការធានាឲ្យមានការគោរពតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រោះប្រទេសអូស្ត្រាលីបានចូលរួមយ៉ាងច្រើនរួចមកហើយនៅក្នុងពេលកន្លងមកនេះតែបើរដ្ឋាភិបាលអូស្ត្រាលីនៅតែអនុញ្ញាតឲ្យហ៊ុនសែនចូលប្រជុំនេះប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីនឹងធ្វើបាតកម្មយ៉ាងធំដែលមានខ្មែរមិនតិចជាង500នាក់ទៅប្រឆាំងនឹងវត្តមានហ៊ុនសែនឲ្យបានសមមុខចំណែកលោកហុងលឹមតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរពីគណៈបកពលករបញ្ជាក់ថាការតវ៉ានេះគឺដើម្បីបង្ហាញឲ្យឃើញពីការឈឺចាប់និងឈឺឆ្អែលបញ្ហាខ្មែរដូចគ្នាស្របពេលជាមួយគ្នានេះលោកក៏សម្ដែងការហួសចិត្តដែលឮថាពលករខ្មែរខ្លះនឹងត្រូវគណៈបកប្រជាជនកម្ពុជាជួលឲ្យទៅចូលរួមក្នុងកម្មវិធីជប់លៀងទទួលហ៊ុនសែនលោកកំពៀវនាវឲ្យអ្នកទាំងនោះភ្ញាក់រលឹកឡើងគុំគាំទ្រមេដឹកនាំផ្ដាច់ការបំផ្លាញខ្មែរដូចនេះព្រោះมันល្អទេហើយលោកបាននិយាយថាមិនទឹកកាណោះអធំខ្លួនឯងតែខ្លួនឯងធ្លាក់ខ្លួនថប់ទៀតដល់ប៉ុណ្ណឹងតែជីវាយខ្មោចពេលចំនួនដែលគុំមួយបំផុតដែលតែបងមិនមកទេមកពីភពលោកនេះមិនបានតែជាទៅ ICC តែអមរិកជាតាមនេះរបស់ប្រទេសរបស់ជាដើមគេគេដាក់តន្តកម្មដំណាក់ខ្លះគេដាក់ថាតន្តកម្មតែខ្មែរមួយដែលសាយលឿនពីពួកថៃយកអស់តែវាផុតកំពូលគ្នាណាដូចហើយបងប្អូនទៅទៅចូលរួមទៅនឹងទៅអង្គុយអាចគិតថាពេលពួកអពុនឹងដែលបពុហ៊ុនសែននាំមកនៅឲ្យខ្លួនតែខ្លួនឯងតើបងប្អូនចេះដាច់ឆ្លាក់ក្នុងប៉ុន្មានហ្នឹងបងប្អូនចេញពីខ្ញុំវិញបងរៀបរៀងតែនេះទុកនឹងលោកទេហើយ
អង្គការងារក៏រាប់ពុសនីតិចំទីដែរហើយហើយក៏មានព្រៃចាក់ក្នុងថាប់ទៀតរបស់ខ្ញុំទៅចូលរួមនៅទូបាតកម្មរបស់ព្រៃសន្តានជាតិក៏បាក់ជាជាមួយគ្នាអញ្ចឹងបាទបាទនៅចុងបញ្ចប់នេះខ្ញុំសូមគាំទ្រសម្ដីអំពីនីយរបស់លោកហុងលឹមនៅខាងដើមនេះដែរព្រោះបងប្អូនរួមជាតិបានដឹងហើយថារបបនារីឆានហ៊ុនសែនសប្តាហ៍ថ្ងៃនេះបានបំផ្លាញប្រទេសជាតិយើងប៉ុណាហើយបុគ្គលនេះមិនអាចដឹកនាំមាតុភូមិយើងទៅរកការជឿនលឿនដោយប្រទេសសេរីនានានៅក្នុងលោកនេះបានដាច់ខាតព្រោះបុគ្គលនេះវានឹងដឹកនាំនាវាកម្ពុជាទៅរកលទ្ធិកុម្មុយនីសដោយស្ដេចនរោត្តមសីហនុនិងពួកឆ្វេងនិយមមានប៉ុលពតអៀងសារីនួនជាខៀវសំផនឬតាមហូជីមិញនោះតែម្ដងចំណុចសំខាន់របស់ពួកកុម្មុយនីសនេះគឺអំណាចលេខ1ហើយផ្សំនឹងទ្រព្យសម្បត្តិផ្ទាល់ខ្លួននិងគ្រួសារមានជាមហាសាលដូច្នេះបើបងប្អូនរួមជាតិមិនព្រមភ្ញាក់ខ្លួនទេហើយបណ្ដៃបណ្ដោយទុកឲ្យបកុលដេរិឆាននិងពូជគុំនេះដល់ចង្រៃនេះនៅកាន់អំណាចតទៅទៀតនោះមេដាកម្ពុជាយើងនឹងទទួលនូវវិនាសកម្មនឹងរោគថ្ងៃឬពីរបបគុំនេះនេះលែងរួចហើយខ្មែរគ្រប់រូបត្រូវតែងើបឡើងក្រោកឡើងគ្រប់គ្រប់មជ្ឈបាយបដូរឬទម្លាក់ដេរិឆាននេះឲ្យបានទើបមេដាកម្ពុជាយើងឆ្លងផុតពីមហាគ្រោះកាចពីលទ្ធិគមនេះនេះបានពិសេសខ្ញុំសូមរំពឹងទៅលើអស់លោកជាអ្នកចេះដឹងក្មួយក្មួយបញ្ញវន្តជាសសរទ្រូងនៃប្រទេសជាតិយើងពីខ្ញុំបាទជាថងសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមនីសតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពរាប់អាននិងស្រឡាញ់ដ៏ស្មោះសូមឧទ្ទិសដល់បងប្អូនរួមជាតិដែលបានរួចរដោះពីរបបពេរិឆានក្នុងពេលឆាប់ឆាប់ខាងមុខនេះខ្ញុំសូមសន្យាជួបបងប្អូននៅសប្តាហ៍ក្រោយតាមពេលកំណត់ធម្មតាសូមអរគុណនិងសូមជម្រាបលាអាចរៀបសួរអលនីមនិងស្ថាបជីវមាជីវលោកទីក្រុងណាដូចជាទីទីលើកទីសម្រាប់ថ្ងៃពុទ្ធពីខែមេសា2023ណាតាមពេទ្យខ្ញុំថាហ្នឹងមិនធ្វើពីនេះពីនោះទេព្រោះអកផងទាំងច្រមុះផងដាក់ទៅវាមានទៅរស់សោះទាំងទ្រូងចាំទូស្រាជានេះសិនសឹមបន្តការងារនេះតែក៏អត់មិនបានបាទនិយាយពីរឿងក្នុងប្រទេសនៅពេលនេះតិចមិនផុតពីបន្តជាអាខ្វាំងឡើយជាងដឹងហើយថាបញ្ហាខ្មែរគឺបញ្ហារវាងខ្មែរនិងយួនខ្មែរនិងចិនខ្មែរនិងបរទេសបាទក៏ប៉ុន្តែអាខ្វាងវាថាវាជាខ្មែរតែអំពើរបស់វាក្តីពាក្យសម្ដីរបស់វាក្តីវាជាយួនវាមិនមែនខ្មែរបាទអញ្ចឹងទៅពិបាកនឹងរួមរួមជាមួយនឹងវាព្រោះតែថាយើងមិនអាចធ្វើជាសត្រូវរបស់គណបកប្រជាជនទាំងអស់បាននោះទេព្រោះថាមួយចំនួនធំលើលុកជាខ្មែរទឹកប្រកាសក្រាន់ថាគេមិនដឹងធ្វើល្មិចតែតែអញ្ចឹងក៏ដោយក៏គួរឲ្យមិនសប្បាយចិត្តដែរដែលលោកអ្នកបណ្ដោយឲ្យអាខ្វាងទៅធ្វើបាបមេដាកម្ពុជាយ៉ាងខ្លាំងនេះគួរតែទទួលខុសក្នុងរឿងនេះដែរព្រោះថាយើងអាចនិយាយគ្នាបានហើយយើងជឿថាបងប្អូនខ្មែរដែលជាខ្មែរមែនទេនៅក្នុងគណៈបកប្រជាជននឹងច្រើនហើយក៏មានបំណងបងប្រាថ្នាចង់រើបំរាស់ដូចតែគ្នានោះព្រោះតែថារោគពេលមិនទាន់បានយើងនឹងរួមរងគ្នាបាទបងប្អូនខ្មែរនៅស្រុកខ្មែរដែលមិនចូលចិត្តយួនហើយនឹងបងប្អូនខ្មែរដែលមិនចូលចិត្តយួនតែក៏ត្រូវបង្ខំចិត្តរស់នៅជាមួយយួននឹងរួមរងគ្នាបាទចាំបាច់ត្រូវតែរួមរងគ្នាបើសិនជាចង់ឲ្យជាតិយើងរស់តែបើសិនជាពេញចិត្តនឹងឲ្យជាតិស្លាប់ក៏សូមអញ្ជើញតទៅទៀតចាំកុំដឹងយើងនិយាយល្មិចទេបាទឥឡូវមកបន្តជាអាខ្វាងខ្ញុំសូមជម្រាបថាដែលជាអាខ្វាងនេះព្រោះវាតំណាងឲ្យយួនតំណាងឲ្យចិនក្នុងពេលនេះអស់ពីយួនមកចិនទៅមួយជាតិបាទអានេះជារឿងផនវាទេរឿងដែលយើងមិនពេញចិត្តគ
គឺវាធ្វើឲ្យស្រុកខ្មែរយើងនឹងក្លាយទៅជាប្រទេសរាជរបស់យួនរបស់ចិនហើយវានៅតែធ្វើរឹកសង្ហាណាថាជាមេដឹកនាំនៃប្រទេសទេអ៊ុំរាយវាអីអ្នកស្រុករត់អស់លីងរត់រកការធ្វើនឹងកន្លែងផ្សេងអស់ខណៈដែលពួកវាក្រុមវាគ្នាវាទៅអាចសុបាយដូចអាចមានសេចក្តីខ្សែងខ្សាន់បាននោះអច្ឆរិយៈឬស្អីនឹងដែលវាឃើញអ្នកស្រុកគេរញឹមរញែនជាមួយវានេះគឺចង់បានលុយវាតែប៉ុណ្ណឹងនិយាយមែនទេនោះបាទកាលពីម្សិលមិញអាមនុស្សអត់ក្បាលភ្នែកចូលដែលជាកម្មក្រាស់របស់ខ្មែរយើងមានវាជានាយករដ្ឋមន្ត្រីបានចេញមកប្រមានបាទពួកវាឲ្យប្រយ័ត្នប្រយែងពីផលវិបាកនៃសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនវាថាខ្មែរចាំបាច់ត្រូវទៅតាមដានរឿងនេះឲ្យខ្លាំងក្លាព្រោះបើប្រទេសយើងមិនបាននាំដែកថែបនិងអាលីមីញ៉ូមទៅលក់ឲ្យសហរដ្ឋអាមេរិកទៅនោះទាំងនេះប្រកាសពីខែមុនរដ្ឋាភិបាលលោកប្រធានាធិបតីដូណាល់ត្រាំបានដំឡើងពន្ធអាករឬការនាំចូលដែកថែបនិងអាលីមីញ៉ូមទៅលើប្រទេសទាំងអស់ក្នុងពិភពលោកដែលនាំលោហៈទាំងនេះចូលសហរដ្ឋអាមេរិកព្រមទាំងគម្រាមយកពន្ធលើទំនិញរបស់ចិនតម្លៃ60,000 លានដុល្លារបាទមិនមែន6,000ទេគឺ60,000លានដុល្លារតែធ្វើឲ្យចិនប្រតិកម្មទៅវិញដោយបានលាតត្រដាងអំពីផែនការយកពន្ធលើអីវ៉ាន់នាំចូលពីអាមេរិកតម្លៃ3,000លានដុល្លារដែរតែ60,000ហើយនឹង3,000នោះវាខុសគ្នាឆ្ងាយណាស់បាទយ៉ាងណាក៏ដោយអាខ្វាងវាថាកម្ពុជាអាចនឹងមិនត្រូវប៉ះពាល់ដោយសង្គ្រាមចំនួនជួយដូរលើនេះទេព្រោះយើងមានបាននាំលោហៈទាំងនោះទៅលក់ឲ្យអាមេរិកចាំតែមិនប៉ះពាល់ទៅចោះអាវ៉ាអាមេរិកកាលណាគេធ្វើសង្គ្រាមជាមួយនឹងចិនហើយគេមិនបណ្តោយឲ្យអាមេរិកថោករបស់ចិនរួចខ្លួនទេអ្នកវិភាគអាស៊ានម្នាក់នៃអង្គភាពកិច្ចការសម្ងាត់ផ្នែកសេដ្ឋកិច្ចគឺលោកមីហ្គែលឆាន់កូបានប្រាប់កន្លែងព្រំដែនប៉ូថាការពីខែធ្នូឆ្នាំថ្មីរដ្ឋអាមេរិកបានដាក់ពន្ធយ៉ាងធ្ងន់ទៅលើដែកថែបនាំចូលពីស្រុកយួនព្រោះថាដែកថែបយួននឹងមានលាយផ្សំវត្ថុធាតុពីប្រទេសចិននឹងមកច្រើនហួសហេតុពេកអាតូយាវានឹកស្មានថាអាមេរិកកាំងលភើនេះអាមេរិកកាំងសម័យដូណាល់ត្រាំអត់លងទេអាវ៉ាយូនបាននាំដៃថែចេញទៅសហរដ្ឋអាមេរិកតាមរយៈស្រុកយួនបាទវាធ្វើរបៀបគ្នានឹងដែលនាំខោអាវសម្លៀកបំពាក់ចេញទៅលក់ឲ្យអាមេរិកតាមរយៈស្រុកខ្មែរយើងអីចឹងអាមេរិកគេមិនល្ងង់ទេគេដឹងរឿងនេះយូរណាស់ហើយតាំងតែពីសម័យអូបាម៉ាមកម្ល៉េះក៏ប៉ុន្តែអូបាម៉ាកំសាហើយល្ងង់រឿងពាណិជ្ជកម្មមិនចង់ឆ្លោះប្រកែកជាមួយនឹងចិនទើបចេះតែត្រាំចាញ់ប្រៀបចិនមករហូតលោកឆាន់កូបានក៏សង្កល់ថាពន្ធអាករដូចគ្នានេះអាចនឹងត្រូវបំពាក់ទៅលើឧស្សាហកម្មកាត់ដេរខ្មែរទៅថ្ងៃណាមួយខាងមុខពេលនេះគេអាចនឹងទុកមួយអន្លើសិនដូណាល់ត្រាំសង្កាដាក់សន្តិកម្មលើប្រទេសចិនមិនមែនកម្ពុជានោះទេតែបើកម្ពុជាក្រោមការដឹកនាំរបស់អានរកខ្វាងនៅតែបន្តក្អេងក្អាងដោយក្អាត់ក្នុងក្អមតទៅទៀតមិនយូរមិនឆាប់ទេក៏នឹងមានព័ត៌មានក្តៅគុំសជារហូតដល់ឆ្អិតប្រលៀនវាជាពំខានដើម្បីជៀសវាងមិនឲ្យអាមេរិកនិងលោកសេរីស្ដីបន្ទោសវាពីអំពើផ្ដាច់ការអំពើរំលោភសិទ្ធិមនុស្សអំពើអុកក្រិតនានាដែលគេដឹងអស់ទៅហើយថាវាជាជនដៃដល់ចាំបាច់ត្រូវតែទទួលខុសត្រូវនោះអាខ្វាងបានដកខ្លួនឆ្ងាយចេញពីអាមេរិកបន្តិចម្ដងទៅម្ដងហើយងាកទៅពឹងចិនព្រោះចិនគ្មានបំណងនឹងចងអំណោយឬប្រាក់កម្ចីរបស់ចិនទៅនឹងការប្រព្រឹត្តរបស់អាចារ្យនេះហើយក៏ប៉ុន្តែការនេះអាចជាកម្រិតមុខ2បាទកាលណាអាមេរិកឆ្លោះគ្នាខ្លាំងជាមួយនឹងចិនអាមេរិកអាចងាកមកមើលស្រុកខ្មែរដែលកាន់តែផ្ដាច់ការកាន់តែជាកូនជឹងរបស់ចិនហ្នឹង
ដូចជាកូរ៉េខាងជើងទី2ឬក៏ស្រដៀងស្រដៀងគ្នាផ្ទៃបាកម្ពុជាក្រោមការដឹកនាំរបស់អាខ្វាងមានអាចប្រៀបធៀបទៅនឹងប្រទេសណាខាងល្អខាងពូកែបានឡើយនោះអើបើខាងអាក្រក់ធ្វើបាបអ្នកស្រុកខាងបំភ្លេចបំផ្លាញប្រទេសខ្លួនឯងខាងពុករលួយពីក្រោមដល់លើខាងចង្រៃរុំរົບអីហ្នឹងអាចនឹងជាប់លំដាប់ថ្នាក់ខ្ពស់ខ្ពស់អាមេរិកក្រោមការដឹកនាំរបស់អគ្គមេបញ្ជាការថ្មីគឺលោកប្រធានាធិបតី Donald Trump កំពុងតែប្រជុំមុខខ្លាំងជាមួយនឹងមហាអំណាចវ័យក្មេងគឺចិនកុម្មុយនីសឬនៃមួយទៀតចិនដែលធ្លាប់តែធ្វើអង្គធ្វើអាចបានតាមចិត្តពេលដែលសហរដ្ឋអាមេរិកនៅក្រោមការដឹកនាំរបស់លោកបារ៉ាក់អូបាម៉ាឥឡូវកំពុងតែក្អួតឈាមនឹងជំហរផ្លែកថ្មីរបស់លោកដូណាល់ ត្រាំការដែលសហរដ្ឋអាមេរិកដកខ្លួនចេញពីគម្រោងសន្ធិសញ្ញា TPP ឬដៃគូសេដ្ឋកិច្ចរវាងប្រទេសនៅឆ្នេរមហាសមុទ្រប៉ាស៊ីហ្វិកបានធ្វើឲ្យចិនស្រឡាំងកាំងមួយបញ្ហាទៅហើយតែជំហរមឹងមាត់របស់លោកដូណាល់ ត្រាំស្ដីពីបញ្ហាពាណិជ្ជកម្មដែលលោកថាសហរដ្ឋអាមេរិកបានបណ្ដេញបណ្ដោយឲ្យគូភាគីនានាយកប្រៀបលើទីធំឬខ្លួនមករហូតកំពុងតែធ្វើឲ្យចិនឈឺក្បាលបាទជាពិសេសក្នុងការជួញដូរជាមួយនឹងចិនសហរដ្ឋអាមេរិកអះអាងថាខ្លួនចាញ់ប្រៀបចិនយ៉ាងមិនយុត្តិធម៌ទៅទៅថាឧទាហរណ៍កាលពីឆ្នាំ2016សហរដ្ឋអាមេរិកនាំទំនិញចិនទៅលក់ឲ្យចិនតម្លៃ $116,000ខណៈដែលនាំចូលពីចិននៅទំនិញតម្លៃ $463,000បានស្ដីថាចិនលក់ទំនិញចំណេញលើសហរដ្ឋអាមេរិកដល់ទៅ$347,000លោកនោះសំបានសន្យាថានឹងប្រើគ្រប់វិធីដើម្បីកែសម្រួលស្ថានភាពអន្តរជាតិជំនួយមួយនេះហើយដែលក្នុងវិធីទាំងនោះរួមមានការពង្រីកវត្តមានយោធាអាមេរិកដើម្បីទប់ស្កាត់មិនឲ្យចិនពង្រីកឥទ្ធិពលនៅក្នុងសមុទ្រចិនខាងត្បូងនិងប្រើប្រទេសតៃវ៉ាន់ជាគ្រឿងតថ្លៃទៀតផងបើចាំបាច់ក៏ប៉ុន្តែបញ្ហាសហរដ្ឋអាមេរិកចាញ់ប្រៀបរឿងសេដ្ឋកិច្ចជាមួយនឹងចិននឹងទៅបន្ទោសចិនទាំងស្រុងក៏មានយុទ្ធធរព្រោះខាងសហរដ្ឋអាមេរិកចង់ទិញអីវ៉ាន់ថោកចិនជាប្រទេសដែលអាចផលិតទំនិញបានថោកជាទីបំផុតបាទស្ថានភាពវាស្មុគស្មាញបាទហើយយើងចង់បានទាំងរបស់ថោកផងហើយមិនខាតលុយទៀតប្រហែលជាមិនមានទេក្នុងโลกនេះកាលណាតែយើងនាំចូលអីវ៉ាន់ថោកអីវ៉ាន់នៅសហរដ្ឋអាមេរិកក៏លក់មិនដាច់បាទអានេះវារឿងធម្មតាយ៉ាងណាក៏ដោយការប្រជុំមុខគ្នារវាងសហរដ្ឋអាមេរិកនិងចិនគិតមិនផុតទេបាទនឹងមានសង្គ្រាមលោកលើកទី3ក៏ប្រហែលជានឹងការចេញពីដំណាស់ចិនអាមេរិកលើនេះនេះឯងជាពិសេសដោយសារប្រធានាធិបតីចិនលោកស៊ីជីនពីងអាចនឹងក្រាញនៅលើកៅអីប្រធានាធិបតីអគ្គលេខាធិការបកកុម្មុយនីសនិងប្រធានគណៈកម្មាធិការយោធាមជ្ឈិមយូរជាង10ឆ្នាំតែឥឡូវនេះលោកអាយុ63ឆ្នាំហើយទើបតែនឹងឡើងកាន់អំណាចពីឆ្នាំ2013គឺនៅខែមីនា2013ទើបតែនឹងបាន 3-4 ឆ្នាំបាទគណៈនេះលោកកំពុងតែព្យាយាមពង្រឹងជំហររបស់លោកដោយធ្វើការកែតម្រង់វិធីគ្រប់គ្រងប្រទេសកាត់បន្ថយទំហំនៃគណៈដឹកនាំបែបសមូហភាពបន្ថយចំនួននៃមេរបស់គណៈបកនិងស្ថាប័នសំខាន់សំខាន់ផ្សេងទៀតហើយមកនៅមានប៉ុន្មានអ្នកដែលគិតទៅជាជំនាញរបស់លោកការនេះអាចនាំទៅដល់ការដឹកនាំប្រទេសបែបផ្លាច់ការតាមបែបរបស់ Stalin នៅរុស្ស៊ីឬបែបអាខ្វាងនៅកម្ពុជាគឺមានមេដឹកនាំកំពូលតែម្នាក់ក៏ថ្ងៃនេះទាំងចិនទាំងយួនអនុវត្តប្រព័ន្ធដឹកនាំសមូហភាពដោយបដូរវេនគ្នាកាន់អំណាចម្នាក់5ឆ្នាំឬ10ឆ្នាំតែ
นึ่งกำหนดฐานะแม้เช่นเลิกโยกเรื่องเจนหนึ่งดารากรรมริกในกำปองตาถึงคือสิ่งด่าสเนียหรือจานปัญญานี้เมาจุ่มเรียบเมาปีเคยทารัฐาพิบาลคว้างกำปองตัดโรตื้อโดยที่โปรเจนกันแต่ชุบบะไม่นี่อาคว้างบัญชีสหรัฐอเมริกาทำใจหมดเรื่องเตี้ยบมโนจ้าสมัยลมโนโดยบันตาเรื่องสหรัฐอเมริกสมเด็จกระบายอย่างคลั่งในจงตัวสวัสดิ์นำมาปันบุญโดยหักทรัพย์หนึ่งด้านตัวสวัสดิ์นำมาปันบุญโดยจัดทรัพย์ผมก็ทายอยู่ดีแท้ผมจะคลายจมูกอเมริกูอเมริกมันมองเป็นเสียเตือนเอาการทำไปยึดเชื้ออ่านหนังเรื่องระบาดอเมริกาปัญหาอเมริกาเสียเตือนก็อ่านหนังเรื่องตึงเตือนในเยอการพัดผมก็ทายบรรดามันว่าเจอแต่ลายมากันทีนี้ก็สักได้ชื่อประเทศเสียการเชื่อประเทศรองข้อหรือสาการเปลี่ยนเปลี่ยนนังการของโลกผมเปลี่ยนที่ประเทศครั้งนังการแม่นี่ที่ประเทศเราเตยเทียบแต่เชื่อประเทศสำลักเยอะน้อยมาประดาวเยอะอะไรตัวไอ้เทียนเขาเออเรื่องจำได้ยังบางตัวอเมริกันข้าวเรื่องโจจัดจำได้โจจัดเรื่องโจจัดแต่ช่วงนี้ยังทำการไหนที่ไม่ติดกับอันนี้ไม่จะรู้บ้านไหนเคยจนพุทธก็ไปนั่งประมาณเรียนถามสังฆปีเรียนความแฟนต้องตรงนี้นักนอกประเทศกัมพูชีไอ้กุมารบอกยมประเทศกัมพูชีมันข้ามมาจากสังฆพักประมาณประเทศไทยเด็ดกุมารในเวียดนามก็เหมือนกันบางตาสายกุมารนั่นแหละก็เหมือนกันบางตาสายประเทศไทยในกุมารในประเทศฉันเชื่อได้เมื่อการเชื่อเชื่อที่บ้านปัจเจกหน้าแต่น้อมกองต้อเจงจะแก่ปฏิเสธเจ้าจ่ายกันเองปัจเจกนั่งสบายก็มาจากกันเองหมอตั้งครูนายเขาเสื่อมหนักดาวกับดาวคือสุดนี่สุดนู่หัวใหญ่โยตะคลังไงมาชั่งน้ำมาชั่งน้ำเจงระบายกาแน่ปุ่นละกรรมก็มาปนในปนในในขนมกันเองนี่ปัจเจกอดฟังหรือยังท่านขยมบานสำรับก็มาในขนมกันเองนี่สมรู้ปนในไม่ก็มันยังบอกเยอะมาถอนถอนจะเวิร์กเรียนมองอันนั้นเพียมก่อนจะหลงลึกค่ะบ่อยเยอะมีเยอะอมซีปัญหาหาอุปทอมเยอะมีปัญหาใจใจกลมเพลินเยอะปีสุดรู้เรียนเรียนอยู่วัดกระบอกมาห้องประเทศนวัดแล้วนะในก่อนอยู่จอมประเทศนวัดได้อยู่จอมประเทศนวัดต้องกลมเพลินอันนั้นกลับเพลินอันนั้นบ่อยเยอะกัดมากองอาบานเกิดปีประวัติราชบวรกัดมากองโยมาหนีแต่เรื่องโยมาไปให้ไว้เหมือนกันบาสันยังกงเวียนสังเกตนั่งระบอบอะไรผู้ชายในกัมพูชีฝ่ายกัมพูชีมาดาสไงนี่ขมิ้นหาเรื่องไปเนี่ยฮะหาหารูปธรรมใจเย็นดีเยอะก็ได้คนได้ที่มาเชียร์เพื่อเยื่อชมให้สำรับเยื่อชมให้มากระดาษเยื่อชมใจเย็นหาเรื่องเรื่องแบบว่าต้นตรังอะไรเนี่ยสำหรับบอสหายมาเธอไอ้เยอะเจ็ดตกด่างมุ้ยอันนั้นเรื่องมันเตยเรื่องเรื่องมันเตยเรื่องอันนี้จงขวัญตะทาดำไปจิตใจหลงเลยการเงินนั่งระวังล้นทาส่วนการยืนขึ้นจะไปเอื้อมในมุ้ยก็ได้ยืนขึ้นจะอภิญญาหาจมไม่กลัวหรือกลัวระวังวิอาประเทศมาได้สำเร็จการลูกได้ปีแข็งหายอ่ะน้องเรียนเธอประกาศเตยเธอเกลียดตุกอันนี้ยังเธอสักพักนึงจะเกลียดไปดิในช่วงเหมือนยังช่วงทักช่วงเชื่อแต่เนี่ยประกอบให้ได้จมูกอเมริกปัญหาไม่ใช่โจทย์ประกอบให้จบไอประกอบให้จมูกเกลียดสำหรับเกลียดมันอ๋อเชื่อการเกลียดลุยยงเกลียดยงจบเกลียดเอาเรื่องปัญหาวันนั้นกันนั่นแต่เครื่องมันบ้านเลือกตันเลือกสำนักพลายกาตึงประเทศนี้จะประเดี๋ยวไม่ยอมอเมริกโดนัลด์ทรัมป์ทำไม่ได้รู้ผลของการประชีพเรื่องไอ้ประเทศขอบใบตัวเนี้ยเลือกมาการประชีพการประชีพต้องลุยเชียร์เนี่ยอันนี้ไฟเชียร์ลุยไว้คนนั้นการประเทศนี้เนี่ยอย่างไรประเทศเครื่องมันจังอ่ะนะเกี่ยวขอบใบมาตัวเนี้ยเลือกมาแล้วจะมาเตียนลุยเยอะต่อเรายืมมาตอนวันซ้อมแผลภายแม่สักกระเป๋าเจ๊เลย
អើមិនឲ្យខ្ចីទេខ្ញុំមានតែប្រទេសកំពុលធ្វើរយអត់មានអាយអត់ឲ្យចូលមករួចចំណែកទីអត់អាយអត់ឲ្យគាត់វាបំងាប់ខ្មែរទេព្រះដូចអីគាត់តាមបីបិទបាំងទេណាគាត់តែតែមានរបាយការណ៍មិនដែលម៉ែណាគាត់ទេគេគាត់ទៅចេញនិយាយរាយការណ៍ពីវ៉ាស៊ីនតោនអំពីសិទ្ធិមនុស្សនៅប្រទេសនេះចំណាត់ថ្នាក់ប៉ុណ្ណេះសិទ្ធិកុមារនៅប្រទេសនេះចំណាត់ថ្នាក់ប៉ុណ្ណោះទៅដាក់ពិន្ទុនៅវ៉ាស៊ីនតោនណោះហើយចូលយូនីទេមិនកុំដាក់មកមិនកុំដាក់ចាំឲ្យពួកអាមេរិកណាសំសួរតែមើលពីលោកយូនីសេយូនីសេខៃទៅបន្ទប់ខ្មែរសិទ្ធិកុមារមិនក៏ចាំបាច់ក្រសួងការបរទេសអាមេរិកជាអ្នកដើរដាក់បន្ទុកចំពោះរឿងពង្រាក់ក្របបែកមកលើកម្ពុជានេះយើងដឹងទាំងអស់គ្នាហើយថាសហរដ្ឋអាមេរិកពង្រាក់លើក្បាលចវាយអាខ្វាងគឺពួកអាកន្តូបវៀតកុងវៀតណាមខាងជើងដែលពួកវាបានចូលមកតាំងមូលដ្ឋាននៅលើទឹកដីកម្ពុជាហើយពេលនោះក៏មានពួកខ្មែរក្រហមពួកខ្មែររណសិរ្សនៅជាមួយពួកវានឹងច្រើនដូច្នេះការទម្លាក់ក្របាយដល់ស្មន្ទោរបស់សហរដ្ឋអាមេរិកធ្វើឲ្យស្លាប់ដល់ខ្មែរផងបាទតែភាគច្រើនហើយមុននឹងសហរដ្ឋអាមេរិកទម្លាក់ក្របាយគេច្រើនតែបាទគេច្រើនតែសិក្សាពីគ្រោះថ្នាក់ដែលអាចកើតមានដល់ប្រជាជនស៊ីវិលដែលគេហៅថាជាវាង collateral damage នោះសហរដ្ឋអាមេរិកមិនមែនពួកសាឌីសដែលសប្បាយនឹងការសម្លាប់មនុស្សដូចគ្នានោះទេគេមិនមែនពួក ISIS ឬទោះជាយោធានៃប្រទេសខ្លះរួមមានប្រទេសជប៉ុនសម័យសង្គ្រាមលោកលើកទី2ឬទោះជាពួករុស្ស៊ីក្នុងសង្គ្រាមនៅស៊ីរីខណៈនេះឬមួយទៀតដែលបង្ហាញឲ្យឃើញថារដ្ឋាភិបាលអាខ្វាងកំពុងតែដកខ្លួនចេញឆ្ងាយពីប្រចាំប្រទេសជាពិសេសពីសហរដ្ឋអាមេរិកគឺរដ្ឋាភិបាលអាខ្វាងក្រៅពីវាប្រហារសហរដ្ឋអាមេរិករឿងទារបំណុលឬមិនព្រមលុបចោលបំណុលចាស់នេះហើយខាងក្រសួងការបរទេសសហរដ្ឋអាមេរិកនិងសមាជិកសភាកុងក្រេសអាមេរិកក៏បានរិះគន់ការគ្រប់គ្រងប្រទេសរបស់អាស្វាខ្វាក់មួយនេះយ៉ាងខ្លាំងក្លាណាស់ជាទៀតរដ្ឋាភិបាលខ្វាក់បានព្យួរឬក៏បញ្ចប់ការសមយុទ្ធជាមួយនឹងកងឯកភាពយោធាសហរដ្ឋអាមេរិកដូចជាការវឹកហាត់អង្គរ Sentinel ឬឆ្នាំអង្គរជាមួយនឹងកងទ័ពជើងគោកសហរដ្ឋអាមេរិកដែលការសមយុទ្ធនេះស្លាប់បានធ្វើមកច្រើនឆ្នាំហើយអាខ្វាងបានបញ្ឈប់ការពីខែមករាកន្លងមកនេះហើយនឹងផ្អាករហូតដល់ប្រមាណជាឆ្នាំ2019ឬក៏យូរជាងនោះហើយក៏មានសំយុទ្ធការ៉ាត់ជាមួយនឹងកងទ័ពជើងទឹកសហរដ្ឋអាមេរិកការសំយុទ្ធនេះក៏ត្រូវបញ្ឈប់លែងឲ្យធ្វើដែរថ្មីៗនេះទៀតរដ្ឋាភិបាលអាខ្វាងបានចែងប្រាប់ស្ថានទូតសហរដ្ឋអាមេរិកថាគេបានសម្រេចចិត្តព្យួរឥតពេលកំណត់នៅពេលកកម្មរបស់កងវរៈសមាតូចសំណងឬ CB ក្នុងកងនាវីអាមេរិកដែល CB បានជួយធ្វើគម្រោងសេវាសហគមន៍ជាច្រើននៅតាមតំបន់ជុំខេត្តបាត់ញោតាំងតពីឆ្នាំ2008មកគឺជា10ឆ្នាំដែរនៅនោះរួមមានការជួយជួសជុលការលំអមន្ទីរពេទ្យជីកណ្ដូងសាងបន្ទប់ទឹកឲ្យកូនសិស្សនៅតាមសាលារៀនឡាក់ដែលបានចំណាយថវិកាប្រមាណជា5លានដុល្លារទៅហើយក្នុងរយៈពេលមួយទៅជិតមួយទសវត្សរ៍កន្លងមកនេះការសម្រេចចិត្តបញ្ឈប់គម្រោងសាងសង់របស់កងវរៈសេនាតូចសំណងរបស់អាមេរិកនេះនៅឆ្នាំនេះចាំបាច់ត្រូវលុបចោលគម្រោងនានាតម្លៃជាង80,000 ដុល្លារជារឿងដែលគួរឲ្យស្ដាយខ្លាំងណាស់ព្រោះថាលុយនេះឲ្យទៅកញ្ញាដារាវីក៏ច្បាស់ជានឹងអាចទៅជួយសាងសាលាសាងផ្ទះឲ្យអ្នកស្រុកខ្មែរបានច្រើនជាពំខាន
បាននិយាយពីតារាវីសូមជម្រាបមកខាងបងប្អូនខ្មែរសាមគ្គីនៅក្រុងម៉ុងរីអាលកើតគេបិចប្រទេសកាណាដាដែលបានផ្ញើលុយមកនោះខ្ញុំបានផ្ញើលុយទៅឲ្យតារាវីហើយនឹងម្ដាយលោកគឹមសុកបាទម្ដាយលោកគឹមសុកហើយព្រោះលោកគឹមសុកទៅហងគុកខ្ញុំដល់ទៅឲ្យម្ដាយគាត់ចាំបានសម្លេងខ្ញុំនឹងយកមកចាក់ផ្សាយដើម្បីបញ្ជាក់ថាបានទទួលប្រាក់ពីអស់លោកនាងហើយបាទនៅមានច្រើនអ្នកទៀតដូចជាលោកកងរាជាអ្នកស្រីទេវនីជាដើមតាំងពីរដ្ឋាភិបាលខ្វាងបានចាប់ជនជាតិភាគតិចពីគួរ20អ្នកបញ្ជូនត្រឡប់ទៅស្រុកចិនវិញទាំងបង្ខំដើម្បីយកចិត្តប្រទេសចិនចិនក៏ផ្ដល់ជំនួយជាសម្ភារៈយោធាព្រមទាំងឲ្យលុយជំនួយអេតណងនិងប្រាក់កម្ចីច្រើនសន្ធឹកសន្ធាប់ដល់រដ្ឋាភិបាលអាខ្វាងដោយចិនឥតបានដាក់លក្ខខណ្ឌឬទាមទារឲ្យក្រុមរដ្ឋាភិបាលចៅព្រៃនេះគោរពសិទ្ធិមនុស្សឬក៏លើកដំកើងលទ្ធិប្រជាធិបតេយ្យដោយប្រទេសខាងលិចជាធ្វើនោះឡើយមុនការបោះឆ្នោតជាឆ្នាំ2013បន្តិចចិនក៏បានឲ្យរដ្ឋលន់ឲ្យឯកសណ្ឋានយោធាជាពិសេសប្រកលកំភ្លើងខ្លីកំភ្លើងវែងដល់កងសន្តិសុខនិងក្រុមអង្គរៈរបស់អាស្វាខ្វាក់ដែលអាវុធយុទ្ធវកទាំងនោះបានត្រូវប្រើក្នុងការបង្ក្រាបបាតុករបាទកាលពីដើមឆ្នាំ2014ចិនកំពុងតែបង្ហាញឲ្យឃើញថាវាគឺជាមេធំដែលមានអធិបតេយ្យទឹកប្រកាសលើប្រទេសនានាក្នុងតំបន់អាស៊ីគឺនៅអាស៊ីភាគអាគ្នេយ៍បាទបាទសិនជាលោកនាងជឿមីយុនកន្តោបនៅស្រុកបារាំងម្នាក់ឈ្មោះដាមហ្វឿងងីដែលបានទទួលសញ្ញាបត្របណ្ឌិតខាងការសិក្សាស្រាវជ្រាវអំពីយួនវៀតណាមឡូជីបាទបានទទួលពីសាកលវិទ្យាល័យបុកបងហើយនាងនេះក៏ជាអតីតអគ្គនាយិកានៃបណ្ណាល័យនិងបណ្ណសាររដ្ឋនៅវៀតណាមខាងត្បូងនោះផងបាទស្រីរូបនេះបានធ្វើសេចក្តីអំពាវនាវចំពោះអ្នកស្នេហាយុតិធម៌និងសេរីភាពចំពោះអ្នកវិជាតិបតីនិងស្នេហាបរិស្ថានទឹកប្រកបសូមឲ្យជួយសោកយួនរបស់វាដែលខណៈនេះកំពុងត្រូវប្រទេសចិនលេបរបាក់ដោយមានការសុំក្រលំពីពួកមេដឹកនាំក្រុងហាណូយវិយួនកន្តោគ្រុបនេះបានរៀបរាប់យ៉ាងលិតលន់អំពីអក្រិតកម្មរបស់ចិនដែលបានចូលមកកាន់កាប់បំផ្លិចបំផ្លាញសោកយួនរយៈពេល10ឆ្នាំមិនមែនមួយខែពីរដោយមានក្នុងដំណឹងកាលពីឆ្នាំ1979ក្រោយដែលយួនបានធ្វើអន្តរាគមន៍ក្នុងស្រុកខ្មែរហើយចិនក៏បានប្រកាសផ្ដល់មេរៀនដល់យួនដោយកងទ័ពជាង620,000នាក់នោះពីស្រីយួនឈ្មោះដាងហ្វឿងងីបានរៀបរាប់ពីគម្រោងរបស់ចិនលើស្រុកយួនដោយដែលចិនបានលេខទី B ជួយជាខែតមួយរបស់ចិនដែរនោះវាថាចិនគ្រោងនឹងលេបយួនជា3ដំណាក់កាលគឺទី1ពីឆ្នាំ2000ដល់2020ចិននឹងធ្វើឲ្យយួនក្លាយជាខែតស្វ័យយ័តមួយរបស់ខ្លួនហើយពីឆ្នាំ2020ដល់2030គ្រោងយួននឹងក្លាយជាខែតដែលពឹងពាក់ចិនហើយនៅទីបញ្ចប់ឆ្នាំ2040ដល់2060ប្រកយួនឬវៀតណាមនឹងត្រូវប្ដូរឈ្មោះមកជាអូឡាក់ដែលជាឈ្មោះជនជាតិបុរាណពីរក្រុមដែលឆ្លាប់រស់នៅចន្លោះប្រទេសទាំងពីរហើយអូឡាក់នេះនឹងស្ថិតនៅក្រោមអភិបាលកិច្ចរបស់អភិបាលខេត្តគួនស៊ីវាបានទាញយកពាក្យសន្យារបស់ហូជីមិនហ៍ដែលបានធ្វើចំពោះម៉ៅសេតុងកាលពីចុងឆ្នាំ1953ដែលអាងថានឹងភ្ជាប់ស
สาธารณรัฐประชาธิปไตยเวียดนามคือยุนหาเจอตัวหนึ่งสาธารณรัฐประชาธิปไตยจันตามแบบประมาณสหภาพโซเวียตมีบันทึกกันโต้ยุนทางขบวนรูปนี้บานปิโตรเนียยังแอดอันปีสัมปตินดาราทวีบาลยุนบานบอลเอารองเตกังโรนมาปลนเปลปัจจุบันนี้เอาไว้ดันมีดังเฟืองนี้เฮเซอายุมาอนุวัตเลือกกัมพูชีบ้านอย่างนี้โดยรันแต่ดูชั่วเนี่ยประพฤติอำเภอสิ้นเปลี่ยนปีจันอาตาจียุนประเทศดาวประตูร้องการสิ้นเปลี่ยนเธอประตูปียุนมาเจอกัมพูชีหนึ่งผู้อายุมปีกรองฮานอยมาเจอกรองรุ่มปิงระบบผู้อาควางวิ่งอาเรือตัวตีเป็นโดยเสียบาอำนาจอำนาจระบบสายยนรูปนี้จะกลายเป็นเวียกรรมในเรื่องเอาไปใส่ประมาณเต๋อโดยยังดังยูนหาเอชายยูนหนึ่งชั้นเวียโดยจะเคลียร์เดียร์จากโนบะมาลุนยังไม่ได้สตาร์ทที่กรุ๊ปรับอ่านในเย่ปีชั้นเราเป็นสกยูนตัวเอาเยื่อชื่อจัดแต่ยูนสกไงเราเป็นสกไงผู้เวียกันกลับการเงียกรุ๊ปตีกันไรตามกินเลือดดาวกล่าวว่าเวทอาสวัสดิ์ยมันปรับยมที่ปัญหาโรคกางเงียบเฟ้อระหว่างขมายดิฉันว่าใครก็มุ่งจะไปทำประจักษ์ต้องถอยคือการไม่กันได้บันไดสีเบลนะไอ้กระตุ้นอะไอ้กระตุ้นมันรอได้สีเบลไอ้กระตุ้นหาใครคนเชื่อมโลกเรื่องมันได้โตไปแต่มันจะหายตาชื่อมันรู้สึกกำพลกำพลกับเมย์กำพลกับกุ้งกำพลกับโบยานากำพลทำไมยาบอเป็นห้องถ้าตะโกนยวนบอกในบางเป็นมาเรียนมาเช้าอยู่ไปเป็นเด็กทันแต่ยังต้องมาเที่ยวเรื่อยโกนคลายท้องคือสัญญาท้องวิเลตยวนเป็นเรื่อยตอนนั้นไงในเย็นเย็นปัญหาถ้าตะเพียงในจบง่ายนะกำลังไปทางจบง่ายในเย็นตะการเกตัวเย็นเดี๋ยวมันจะเย็นเย็นเดี๋ยวทายเย็นจำมาช่วยบอกเล็กมาเรียกจำบอกนะเอาเงินมาเต็มยอดเลยเป็นตัวตาในรองยาตัวจะเดินเท่คือสมรักเยอะนั่นเราเอาแต่ลิขิตอาการคือใหม่เลือกออกนะเลือกออกผมต้องเสียงแบบคือใครให้เยอะใจแต่พอถึงบอยเยอะใครก็ชาแนลจะเคยเล่นกับมันนะเล่นเยอะซักประตูซาวเล่นเยอะเล่นการแข่งขันที่สมรักบุญสมรักเสียงลูกสมรักซาเลโน่คือเรียนนั้นเป็นแต่เยอะนะจะให้เอาตัวเดินเท่อาน้องเดือดเจ้าในไทยเป็นไทยไอ้ร้อยดูเกียรติจอมเลยเราจำมาเอาเสื้อเป็นโจทางต่อไปพวกพวกทำไปนั่งเดี๋ยวออมเหลือกันเดี๋ยวเราช่วยต่อไปฮัลโหลนี่จิตใจไตรนานี้โลห้องจากกราบารมีดับปันปรับชมทาเพรียสำลันระบาโลกสกปรีดินหล่อจำบัตรเราดักเตาเหมือนตีเป็ดเอาเป็ดเบียกัดลูกส้มมันสมเพียหรือก็เรกาหรือก็เฟื่อบาบิเพียสไอ้มวยระยะสั้นกระบันตาบางในนี้โลกบางพิ้าทศนาบางโลกนายเมียนจะปัวมาอเมริกันมือรูปแล้วบางเฟื่อดังนั้นประสบมาหายก็บังเจงรุกเพียลึกกระคูดปัวอักษรกุญแจยวนบ้างสมเชิดบ้างแต่เมื่อเสื้อดาวโลกไทยไปยังมันจะตามสระดับจุกมาที่ผมเลยเกรงรัฐไงจะตามตะกอนอันระดับได้บาทบาทไงนี่ได้บรรลุแล้วมาเลยมาบัดจันดาปีจันดาวไทยไงจีจีไทยมีสร้างสนามปีตอนดาวผมปีที่นั่นมาจิตส่วนปีใดไงก่อนแต่ที่นั่นหลวงพ่อเต๋อที่นั่นคือที่นั่นมาคำตัวตาที่นั่นมาตะปุ่นที่นั่นก่อนแต่เมียนนะปัญหาขนมก็แปลกน้องปูก็ต้องตัวนั้นนักเตะแปลกแต่หลังจากเข้มเลยเทคแคร์ยมเบอร์การก็ใช้บุญยมบาบุญยมซึ่งก็ได้แล้วยมแปรเหมือนบ้านบ้านยมส้มจะเรียบบางคนว่ายมแปรเหมือนบ้านไปดูมาเย็นรุ่งได้บ้านจอดดำนางเรื่องในสหรัฐอเมริการถมาตาติเซตบาชมุกมัมราดีน้องปูไปเจอตัวแรกยืนในสหรัฐอเมริกาได้ในรถเมียนเอสได้การแต่ความเพลินหนึ่งออกออกสาเต๋อตะตัวแผลในเทียบจมกุ๊กแต่ขมายืนเงียบฤทธาเมตนาเทียบปรุงนักปรุงนักแต่ตอนเคยเกี่ยวกับนางเรียนในขนมสารอดำไรไอ้จิตใจคือบองโอนในประจำในรถบาสินเตอร์บ้างคือส
ฉน้ำประมาณฉน้ำกันลองเตานี่คือการฉน้ำเตาก็มันนั่งยำจำบ้านดาสมหอพิพงศ์นะที่ฉน้ำเตาแล้วนะในเจนกับหมอกเชียร์เจ็ดในเพื่อในตัวกระทึกออบออชาโต้แต่แต่มันนั่งเชียร์กับเล็บฉน้ำไอ้เขาประมาณไงนี่คือสิบเคยบ้านแต่ก่อนเจนเตาปฏิกรรมปีกี้กับสไตล์ปีการที่จำรานกรุบใจในขนมประเทศกัมพูชีส่งมาออกโลกไตรจากออกรงจำสำหรับเจ็บไปกวาดภาษาตายกวาดเจ็บขมายหรือกวาดจีดวนให้ไปที่ไหนยึดชมความนักเตะท่าบาดกวาดในรุ่นในสหรัฐอเมริกาไม่ก็กวาดใบเตยเจ็บภาษาท่าในขนมประเทศกัมพูชีเงียบหรือจำรานกรุบใจจากออกตั้งปีสกสายจากกาไอ้เจ็บไปกวาดเยอะที่ท่าทั่วองค์จังแต่ขูดมัมราดีหรือมอมกับประจานาลาวิงไฮหายจุดแสงคางแกะเด็กจะจุดในประจำปฏิกรรมปฏิกิริยาส่งในตาบาดในเมื่อตาบางตรงขมายด้วยตัวนี้อย่างนั้นจะปกเขยิมเขยิมอัดความตรงมัมราดีเจ็ดไอคาส่งมัมราดีตรงประหยัดเพื่อไปนี้มัมราดีมันบ่อมบ่เหมือนไก่ตามสาวเท่านั้นเองนะต้องอบิเชตรับมาอย่างนั้นคุณต้องหาเราในเมืองไทยในกลุ่มประเทศที่อัศบายเกิดเป็นหุ่นมันระดีไอแดงต้องสนับสนุนกระจายจากมวยหนึ่งเทศนาใช้เทศรัฐมนตรีกระตุ้นมากระตุ้นมาส่งสนับไปต่อเติมมาบ้านเชียงคงสุริตรองเอาไว้ในคืนบางเคยจีตีปอนดอกบุ้นมาหน่อยลองแต่เขียวปลาฟานมาตีไทยเกี่ยวกับเขียวตรงออกเสียที่ไทยนั้นเชียงมาได้สร้างไทยคนกลางมาใช่ไหมพวกออมเงินเซลเชียงมือที่จุฬาเงินแดงเล่าหล่อซ้ำที่ซอกกับเมียเดียยังไม่ได้พักการซ้ำที่ซอกนักเชียงมือตรงเชียงตาของเช้าเนี่ยมือสุดจมตะบองเชียงเรียบการีจอมตะชานเชียงตะเลงไรปลาตามเรือสายตามมหาไทยเชียงสมัยเชียงมาไทยเชียงเชื่อทำเนียนการีจิตานยังไม่ทำบองโอนเนียนการของประเทศไทยต่อไปเสียขย่มชมจิมเรียทักน้องปฏิมุ่งนั่งปฏิญาณนะบ่อยจิมเรียบ่อยใครแต่ขย่มจิมุ้ยจิมหมาลคือเดียจอมเอาอยู่จนยืนโยกให้ได้เจียมสอนเหนือที่หอจังเลยเพียงแต่จิ้วสัสนะสักเรียนที่จุนยาไฮคู่ไฮสูจิมแต่จิ้วปลายจีจัดสับปลายสับสัสนะสักจิมสบายใช่ไหมพี่ฟุ๊กเป็นแต่เคยจังไฮแต่ยืมของเบาเอาอยู่จนโยกหักกาปรังไปนั่งต้องไปลุกชมต่อมันแม่งเก่งมอชแนลเชียงเต้บากาหาการชี้จอดนะปันไปคิมออนยืนหอดเต้เชียวนกปรังไปถึงได้มีนายเดินมีนกาสมันสมันคือสมันแต่กึศความยังเฟื่ออันนี้หอดเฟื่อยังไม่ซบชุบยืนจุดกัดเนี่ยปรังไปโยกผมล้างช่วยเนี่ยช่วยสู้ที่ล่างนั่งเติมยืนมีนกาที่จุดล้างตัดมือจะได้ถัดมาแต่เลิกเลิกขณะตัดตัวที่ชุนได้กี่ขณะตัดมวยได้สำหรับหมายลูกมุมระดีให้ลงเงินระดิษฐ์เราทากรุ๊ปใส่เพลิดนอลนะตั้งปีสามสิบสองกรุ๊ปต้องออกสุดที่สุดยุทธาเชื่อเรื่องแต่งตั้งปีสองสายต่างกันแต่ลูกบอมระดิษฐ์แล้วมันจุดมันลางเป็นหายเลิกในท่าเราหนึ่งเลยเลิกแต่คืนสุดขมายท่าปีแปดปีชนะมันชนะปีตอนเดือนหรือปีตอนประมาณนู้นในโลกเรียนทางไม่ยังจำมันถ้าหมดตัวอะไรนี่คือถ้าเชื่อมเลื่อนใครหนึ่งแสงเชื่อมเลื่อนสำหรับหนึ่งนาลูกมัมระดีจะยกกุ๊กปลาสักหนึ่งติ๊กเนี่ยเชื่อมเลื่อนสำหรับยวนเลยมันเหมือนเชื่อมเลื่อนสำหรับคนขมายเลยลูกมัมระดีคนขมายกี่ยอดได้ตุกเรื่องรอดไงกี่จับกี่สำหรับเรื่องรอดไงให้ชนะจ่อสลับรอไงลูกมัมระดีคืนปรามไงถ้าปนังถังอ๋อละอ้อนี่คือเชื่อมละอ้อนเนื้อกราวเตะใส่ขังขนมนี่คือสำหรับยวนนี่มันจะเรียกตลกมอมราดีส่งขายเจี๊ยตังลางวิงดาจนสนับแต่เจี๊ยบาน้องนายเจ็บตอนอ้อระเบียนอะไรเป็นกันตีไอ้ตอนที่เดินขนมตุ่มกระตุ่มโมนะส่งเอาต้นเนี่ยระเบียนเอาหายเจี๊ยตะกี้ว่ามอมราดีนะส่งระเบียนไปมามนุษย์ในเจี๊ยตะคู่หรือควักเงินช้านะคือควักในซาในโลกในซาในให้ชะตาหนึ่งอาวิชีบาบาโลกไอ้เกนี่มือมันเคยตาตกไม้เป็นจะดาวยวนไอ้กำปองตายยักษ์เป็นเตนุส
คยแต่คาราโอเคเคยแต่แจ๊กมอนอลนั่นมันเคยชีวิตระบายเนี่ยสกปรกสกัดโลกเตอร์ประมาณท้ายสกมายนั้นคือเอ็ดไปยาวสักเอาลูกนี่จะตีมันเทรสกันนี่คือการที่มันชนะมุนยามาบานตัวกระจายนู่นไม่รู้ใส่สับดลาเพียตามเอ็กซ์เพรสเมลที่รัฐแคลิฟอร์เนียได้ลูกมวยก็ลบขมังโก้ปาสมบัติระบายโลกสุดใจมาเอาใครใครดิฉันเชื่อบ้านรวมเลือกได้ตั้งปีจมเรียบสู้ลูกผู้ปีจมง่ายได้สกิดไอรีเร่หนึ่งกรุบยาเชื่อเชื่อจมานเพียประจูนลูกผู้จำนวนใบร้อยใส่สับดลาปีร้อยดอลลาร์โจลสไนท์มูลนิธิขมายุพโลกมาร้อยดอลลาร์ช่วยอบทำดอลวิชุขมายปีพบโลกใส่สับดอลลาร์ชีดำไลอังก้อมวยกระรงหาสับพาวตรอกย้อมจูนอังก้อลูกปูมวยกระรงได้ขอบคุณมากพาลูกมวยสมกุมารปราบชั่วปิดประกาศสมเอ๋ยประกาศว่าจะจังประกาศก็ประกาศนะก็ระบบคลายองโก้ว่าอย่างนี้ตัวลูกก็ระบบคลายองโก้เฟอร์เอาไว้ไว้หนึ่งจูนพระบันไดมันตัวจมพัวลูกปูเปลนี้ได้จุดเจ็ดเจียร์ฟ้าแต่ปนอกหายคลายโอกาสบนจูชนำประไปนี่ขมาทางมุกชาชอบนี้ยมบาทสมชูนโปลกปูนึงอดัมเพรียพร้อมตั้งโกนเจ้าปรอสเรย์ต่ออสมเหล่านั้นจะตัวเราพุทธโปทั้งบุญประกาศหนึ่งสไรเพียรสัจจะหนึ่งยุติทว่าเป็นประฟัดนองสังคมเราอาคุณอาคุณอย่างเครียดที่เราจุ่มพวกโฟสับสาวุกาให้หนึ่งจุ่มนุ้ยบาคราวปีนี้วิเพียรกระเตียนระวังลูกมุ้ยก็ระบาดความอังกฤษมาเอาขนมมูลนิธิระบายเยอะบางเพื่อเอาจำนวนระบายมูลนิธิลายดอลใบเมินหมื่นปันประมุ่ยร้อยดอลลาร์มาเอาลุ้นเงี้ยเป็นสถิติกระดุกระอานในปีมูลนิธิขมายพบโลกได้เขียนจุ่มเรียบกาปีมาตอนไหนมาตอนนี้เป็นนี้ยังประมูลบางดังอ๋อใบเมินประใบปันมาร้อยดอลลาร์บ่าปีสมาชิกต้องอ้ามร้อยสามสิบเนี่ยทีคุ้นมาร้อยเก้าสิบคนมาเคยทาบานจานกันบาโดยเฉพาะจุ่มเรียบกาปีมาตอนใหม่เยอะหนึ่งจับใจตามดาวยามบานจุ่มเรียบคือมิดไนท์เล่นคริปโตเคอเรนซีหนึ่งมิดเพียจิตยศระมิดจอลฟันมาพอลุนเนียงในนัสดาบชุดที่กระประมาณเป็นจุดสกายนิสตอมเอวังตาตอนนี้จำไงก็จุดให้เทียดนะจุดเรียบ